រដ្ឋមន្ត្រីមួយទាំងមូលបាទថ្ងៃនេះសុំទោសបងប្អូនដែលហាសស្រួលខ្លួនទេគេនិយាយឲ្យបាទអញ្ចឹងលោកឪពុកបាទលោកឪពុករបស់អ្នកនាងម៉េងបាទគឺហ៊ុនពុកបាទចេញមុខការពារអ្នកនាងម៉េងដល់កឲ្យបាទអ្នកនាងម៉េងអាចបាទគឺម៉េងអាចបាទមិនមែនម៉េងធម្មតារឿងនេះបាទអ្នកនាងនេះគឺអ្នកនាងម៉េងអាចបាទបងប្អូនទាំងអស់គ្នាខ្មែរយើងទាំងអស់គ្នាខ្ញុំមិនស្អប់ទេសិល្បៈខ្មែរស្រឡាញ់និងចូលចិត្តគ្រប់គ្រងនិងចង់ថែរក្សានៅសិល្បៈខ្មែរវប្បធម៌ខ្មែរនិងអរិយធម៌របស់ខ្មែរយើងអ្វីដែលជាសម្បត្តិរបស់ខ្មែរយើងមហិមាដ៏អស្ចារ្យខ្ញុំបាទចង់ថែរក្សាចង់ថែទាំណាស់សូម្បីតែពលរដ្ឋរបស់ខ្ញុំមិនមែនជាផ្ទៃតែមួយពោះតែមួយក៏ប៉ុន្តែជាឈាមឈាមរបស់ខ្មែរឈាមយើងតាំងតែពីសម័យអង្គរតាំងពីមុនសម័យអង្គររាប់ពាន់ឆ្នាំមកហើយខ្ញុំចូលចិត្តខ្ញុំស្រឡាញ់ខ្មែរខ្ញុំមិនចង់យកខ្មែរណាជាសត្រូវទេក៏ប៉ុន្តែឃើញបុគ្គលខ្មែរដូចជាអ្នកនាងម៉េងកៅពេជ្ជដាជាមួយនឹងលោកឪពុកហ៊ុនបាទពុកបាទលោកហ៊ុនពុកបាទបងប្អូនបានឃើញហើយមិនមែនជារូបភាពកាត់តឬក៏ស្អីមួយសំឡេងកាត់តអីទេណាសំឡេងពិតពិតរបស់លោកហ៊ុនសែនចេញការពារអ្នកនាងម៉េងបាទអ្នកនាងកូនម៉េងនេះក៏អស្ចារ្យដែរបាទសម្ដីនិយាយដៀលខ្មែរសុទ្ធតែកែប្រែថាគេនឹងកាត់តកាត់តក្បាលហងស្អីបាទដាក់មួយម៉ាត់ទៅបាទអត់ចង់ទេបងប្អូនណាឃើញសម្ដីនិយាយចេញមកគឺអត់មានអឺថែរសាបាទសុស្ដីផងកែព្រឹកបាទកាយព្រឹកដឹងរឿងនេះច្បាស់ហើយកាយព្រឹកក៏បានតតាំងជាមួយវាច្រើនដែរហើយបង្គៀតក៏ឃើញនៅទង្វើដែលវាធ្វើដាក់កាយព្រឹកក៏វាមិនសមវាធ្វើដាក់កូនខ្មែរយើងក៏មិនសមដែរអញ្ចឹងយើងកូនខ្មែរទាំងអស់គ្នាតែងតែជួយដល់សង្គមយើងកូនខ្មែរទាំងអស់តែងតែឃើញនៅទង្វើដ៏ថោកទាបរបស់ហ៊ុនសែនដែលដឹកនាំបំផ្លាញជាតិប្រើគំនិតស្មោករោគដេរឆានណាផ្ដាច់ការប្រឡាយពូជសាសសម្លាប់ខ្មែរអត់មានញញើតដៃទេណាមើលទៅដឹកនាំមេដឹកនាំរបស់គេដូចជាមិនដូចមេដឹកនាំរបស់យើងណាបងប្អូនបងប្អូនឃើញហើយសម្ដីចេញមកនិយាយមិនថាកន្លែងណាមួយទេបាទមិនថាវេទកាណាមួយឬក៏ស្អីណាមួយតាណាមួយទេបាទអាចចូលរួមបានដែរបងចូលបានក៏ចូលបាទមិនថាអីទេបាទចូលរួមបានទាំងអស់គ្នាណាអឺថាគូបាទថាគូថាគូបាទអាចចូលរួមបានក៏ចូលខ្វាច់តែគ្មានសេវាបាទសុស្ដីបងបាទសុស្ដីកូនខ្មែរអមតៈបាទរាជាអាណាចក្ររាជាសំតោះបាទរាជជាណាចក្រខ្មែរបាទសួស្ដីទាំងអស់គ្នាហើយខ្ញុំក៏មិនចង់បញ្ចេញនៅកំហឹងនេះដែរបាទដោយឃើញថាណាតារាមួយចំនួនគឺដូចជាតារាត្រូគេហៅថាតារាត្រូពងបាទតារាពួកនេះតារាត្រូពងតារាត្រូមេឃមានតែមួយគត់សំលេងឯកទូចស្រីនិចទូចស្រីនិចតែម្នាក់គត់ខ្ញុំប្រាប់តារាស្រុកខ្មែរដែលច្រៀងមិនចេះច្រៀងត្រោពងច្រៀងត្រោមេឃច្រៀងត្រោជាតិត្រោទឹកដីរបស់យើងបាទមិនមែនច្រៀងត្រោពងដោយអ្នកនាងម៉េងទេអ្នកនាងម៉េងចឹងរាល់ពាក្យសម្ដីរបស់អ្នកនាងឯងឌៀលខ្មែរអ្នកនាងឯងគួរតែចងចាំក្នុងខ្លួនផងចងចាំក្នុងខួរក្បាលរបស់នាងផងណាកុំឲ្យខ្ញុំនឹងលេងសុទ្ធតែមីសុទ្ធតែចេះសុទ្ធតែចោះខ្ញុំអត់ចង់ទេបាទខ្ញុំគឺជាមនុស្សប្រុសមួយរូបដែរខ្ញុំមិនទៅលេងអីដល់មីទេណាតែអ្នកនាងម៉េងឯងលមោមកអ្នកនាងយកខួរក្បាលម៉ែចែកឲ្យនឹងយកមកប្រើប្រាស់ផងខ្មែរក្រខ្មែរល្ងងក៏ដោយសារក្បាលអស់លោកឬក៏ឪពុកអ្នកនាងឯងនឹងឯងណាដោយសារតែម៉ែអ្នកនាងឯងឪពុកអ្នកនាងឯងនឹងហើយដែលធ្វើឲ្យខ្មែររហាមធ្វើឲ្យខ្មែរក្រធ្វើឲ្យខ្មែរដុនដាប
ធ្វើឲ្យខ្មែររលាយបាទធ្វើឲ្យខ្មែរបាត់បង់ពូជសាសន៍ណាសួស្ដីបងចាស់អរគុណដែលបានជួយនឹករំលឹកដល់បងអូនស្រីបាទបងឃើញហើយផ្កាយព្រឹកនៅរាល់ការដែលបងអូនផុសបងគ្រប់ត្រួតជានិច្ចហើយបងសុជាតិម្នាក់នេះសៀងងប់ចោលឡាយងប់ចោលមួយថ្ងៃមានពេលទំនេរឡាយ5ដងក៏បានដែរតែដោយសារតែពេលវេលាយើងវាក្រយើងតល់ខ្លាំងយើងរោស៊ីដើម្បីជីវិតយើងខ្លះណាពេលវេលាជាមាសប្រាក់របស់យើងយើងមិនអាចបណ្ដែតបណ្ដោយឲ្យទេឈប់ស្ដាប់ចម្រៀងគេហើយច្រៀងខ្លួនឯងស្ដាប់ខ្លួនឯងវិញត្រឹមត្រូវហើយបងអូនយើងគួរតែទាំងអស់គ្នាគួរតែណាលុបពួកមិនតារាអស់នឹងចោលតារាស្រុកខ្មែរតារាត្រោពងទាំងអស់ឥឡូវនេះមិនថាអីអាកុយអាក្រឹមណាអាណាអានីទាំងអស់សតតែពួកអាតារាសុខបីអាព្រឹកសវត្តអីនឹងឥឡូវអត្តរិទ្ធសំលេងអាចបាទព្រឹកសវត្តអីអត្តរិទ្ធសំលេងមាសអីសុនស៊ីសមុទ្រទេអានាងអត្តរិទ្ធសំលេងមាសមិនមែនក្បាលពួកឯងនឹងអត្តរិទ្ធសំលេងមាសទេណាអត្តរិទ្ធសំលេងមាសគេមិនមែនដូចក្បាលពួកអស់ឯងមកត្រោពងអញ្ចឹងទេតារាណាឲ្យនៅតារារក្សាវប្បធម៌ខ្មែររក្សានៅសិល្បៈខ្មែរឲ្យគង់វង្សមើលអាហ្នឹងមកគេហៅថាតារាដែលល្បីដោយពលរដ្ឋស្រឡាញ់និងចូលចិត្តហើយបើតារាដោយពួកក្បាលឯងលេងសតតហែប៉លីសតអីនេះសិតបោះឆ្នោតយើងទៅបោះឆ្នោតយើងកុំយកតារាឲ្យអាមេដឹកនាំស្គូតក៏អញ្ចឹងដែរអាស្គូតហ៊ុនសែនបាទអាស្គូតនេះដឹកនាំយូរទៅស្គូតទៅស្គូតទៅអាស្គូត7សណ្ដាននេះបាទដឹកនាំយូរទៅកាន់តែលលីទៅលលីទៅដឹកនាំយូរទៅយកតារាទៅហែប៉តារាចាំថ្ងៃបោះឆ្នោតទៅណាចង់ពួកក្បាលឲ្យទៅបោះឲ្យអាណាក៏អញមិនខានដែរទៅបោះរើណាអាកុយអាក្រឹមអីក៏ដែរហើយចង់ចូលបោះហើយចង់មិនចូលបោះក៏ចូលស្រាច់ទៅក្បាលវល់របស់ពួកឯងនោះហ្នឹងថ្ងៃបោះឆ្នោតអាហ្នឹងឯងទៅទៅបើណាឯងជាអ្នកត្រោតត្រង់នៅសិល្បៈខ្មែរខ្លាយទៅជាគ្រូខ្លាយទៅជាគណៈកម្មការគណៈកម្មការបំពេញក្បាលខ្លួនអាត្រូវក្របអត់ចង់ជេរទេបាទអត់ចង់ប្រើពាក្យអសរោះទេក៏ប៉ុន្តែវាហួសហេតុណាដល់ថ្នាក់យកតារាយកមកបំផ្លាញបំផ្លាញនៅសិល្បៈរបស់យើងឥឡូវខ្មែរយើងចាប់ដើមស្អប់តារាអស់លីងអត់មានណាមើលតារាខ្មែរទេអត់មានណាចង់មើលអត់មានណាចង់ទៅយកបាត់ពួកក្បាលអស់ហើយយើងមកចាក់ស្ដាប់ទេវារំខានដល់អារម្មណ៍ដែលពួកកូនខ្មែរធ្វើការរោស៊ីការងាររោស៊ីរបស់គេមួយថ្ងៃមួយថ្ងៃពេញស្រុកពេញប្រទេសគេដើម្បីកំពះដើម្បីជាតិដូចជាអញក្បាលអាជាតិចឹងណាអាខ្វាក់បាទនឹងពួកអាតារាត្រោពងអញអាជាតិនេះក្រជាងគេធ្វើការចំណាក់ស្រុករោមកព្រឹកស៊ីមកព្រឹករោមកល្ងាចស៊ីមកល្ងាចតែអញនៅឈឺឆ្អាលរឿងជាតិអញអញនៅស្រឡាញ់ជាតិអញមិនមែនដូចក្បាលពួកអាអស់ឯងរាល់ថ្ងៃហ្នឹងឯងបាទណាមានលុយមានប្រាក់មានលុយមានឡានមានវិឡាមានសពគ្រប់បែបយ៉ាងហើយនៅបំផ្លាញជាតិទៀតណាលក់ជាតិទៀតចាយមិនក្រន់ទេលក់ជាតិលក់រៀសខ្លួនឯងឲ្យទៅបរទេសរាល់ថ្ងៃអាខ្វាក់កំពុងតែលក់សញ្ជាតិខ្មែរណាបងប្អូនបាទខ្មែរយើងរាល់ថ្ងៃវាយកទៅខ្ចីលុយគេគ្រប់ប្រទេសអស់ឥឡូវគេមករឹបអូសយកដីយកធ្លីអញ្ចឹងគេជាពិសេសយួននឹងចិននឹងមកអាខ្វាក់ខ្ចីប្រមាណលានក៏ឲ្យប៉ុណ្ណឹងហើយមិនមែនខ្ចីយកមកដឹកនាំជាតិទេណាបាទតិចបងប្អូនច្រឡំឲ្យថាខ្ចីយកមកដឹកនាំជាតិណាពួកមីផ្កាយយួនបងមិនមែនតារាទេត្រឹមត្រូវណាអូនបាទផ្កាយពួកវាគឺផ្កាយចោផ្កាយកំពើពួកមីផ្កាយយួនអាផ្កាយយួនណាបាទហើយមិនមែនផ្កាយបានដោយឆន្ទៈពលរដ្ឋមិនមែនផ្កាយបានដោយទឹកចិត្តស្រឡាញ់របស់ពលរដ្ឋទេអត់ទេបាទណាយើងគួរតែឃើញទាំងអស់គ្នាបើតារាការពីវប្បធម៌ការពីសាសនាការពីសិល្បៈរបស់យើងណាមិនមែនតារាធុនវាទេបាទអាសែនកាន់តែឈួតហើយបងបាទត្រឹមត្រូវហើយបងអូនបាទឲ្យដឹកនាំបងប្អូនគិតមើលមើលឲ្យច្បាស់សង្កេតឲ្យជាក់ណា
ចាំញាក់ចិញ្ចើមសូមបីតែប្រសងបង្កើតបាក់ដល់ស្រ័យជាលេអឡូលោកអ៊ឺទៅវាយអាមេរិកលោកអ៊ឺចេះលោកអ៊ឺចុះព្រោះមកអាត្រូវគ្របក្បាលបុគ្គលក្បាលអាសងមកអង្គឯងនេះណាកុំឲ្យខូចសងគេដតីតែថាត្រីមកត្រកស្អុយមួយស្អុយទាំងអស់កុំណាបងប្អូនដកមកអាត្រីមួយនឹងចេញលេងស្អុយហើយបងប្អូនខ្មែរលោកអង្គខ្មែរយើងដតីទៀតគាត់មិនបានធ្វើខុសទេសុខសប្បាយទេបងបាទសុខទុក្ខធម្មតាអូនបាទសួស្តីបងជាងបាទបងជាងណាទៅបងជាងបងជាតិហ្នឹងឯងបងជាតិតើមិនបងជាងទេបាទពួកវាមិនត្រោពងមិនត្រោពងម៉េចបងវាខ្លាំងខ្លាចបាត់ឆ្នាំងបាយវាហើយយើងឃើញស្រាប់ហើយថាការបាត់ឆ្នាំងបាយរបស់យើងហើយចុះបងរត់ថ្ងៃបងប្អូនរត់ថ្ងៃកូនខ្មែរយើងចំណាក់សុខរត់ថ្ងៃខ្លាចបាត់ឆ្នាំងបាយដូចតែគ្នាទៅនាំគ្នាប្រឹងប្រែងរោប្រឹងប្រែងស៊ីតែយើងមិនត្រោក្បាលពួកអាមួយម៉ាត់លើអាមិនត្រោក្បាលពួកអាឆ្កែអស់ហ្នឹងបាទដុំឆ្កែទៅបានហើយកុំលេងដល់រាយវាណាបងប្អូនពលករស្រុកថៃយើងត្រូវតែក្រោកឈរឡើងដើម្បីជាតិបាទហើយចឹងហើយត្រឹមត្រូវណាបងខ្ញុំតែងតែចោះជួបបងប្អូនចោះសួរសុខទុក្ខបងប្អូនចោះសុំអំពាវនាវទៅទូជសុំបងប្អូនគ្រប់បែបគ្រប់យ៉ាងដើម្បីឲ្យបងប្អូនទាំងអស់គ្នាក្រោកឡើងជួយការពារជាតិរបស់យើងជួយការពារសម្បត្តិវប្បធម៌របស់យើងបាទការពារអរិយធម៌របស់ខ្មែរយើងខ្ញុំធ្វើគ្រប់យ៉ាងរាល់ថ្ងៃខ្ញុំមិនបានផលអីមកដល់ជីវិតខ្ញុំដោយអណៃទេសូមត្រឹមតែទាំងអស់គ្នាបាទចូលរួមជួយការពារជាតិការពារវប្បធម៌ការពារសាសនាការពារសិល្បៈរបស់ខ្មែររបាំរបងឯទាំងអស់របស់ខ្មែរយើងនេះបានយើងមានតួនាទីនិងកាតព្វកិច្ចរបស់យើងត្រឹមត្រូវហើយបងបងប្អូនខ្វល់តែពីឆ្នាំបាយសោះហើយមិនខ្វល់ពីរឿងសង្គមក៏វាមិនបានដែរសង្គមយើងត្រូវការបងប្អូនណាតែបានស្ដាប់បទពេលវេលាដល់ហើយហ៎អរកូនខ្មែរអើយនៅកន្តើយដល់ណាព្រោះជាតិខេមរាត្រូវការអ្នកហើយជាតិត្រូវការយើងទាំងអស់គ្នាត្រូវការខេមរាទាំងអស់គ្នាជួយសង្គមជួយជាតិបាទហើយការដែលខ្ញុំនិយាយអញ្ចឹងចឹងហីបងប្អូនខ្លះមួយចំនួនណាបង friend friend ទាំងអស់បានឃើញហើយយើងដឹងហើយបាទអត់ហ៊ាន share ទេអត់ហ៊ាន like ទេអត់ហ៊ានចែកចាយបន្តទៅដល់បងប្អូនដទៃទៀតឲ្យគាត់បានមើលឃើញផងទេបាទគឺគាត់សំងំណាខ្លួនដូចអង្កែបនៅក្នុងរុនអញ្ចឹងបាទតែបើរឿងអត់ប្រយោជន៍ស្រីឥឡូវស្រីស្រីឥឡូវមកជាច្រើនណាស់បាទថតបង្ហោះលិចលើលិចក្រោមបាទយកឆ្នាំងពាក់ក្បាលយកចានពាក់សដនណាសពគ្រប់បែបយ៉ាងហើយអូអានៅវិញសែរាប់រយខេអូអានៅវិញចូលចិត្តណាមើលអត់បាត់អត់បាត់ភ្នែកទេព្រិចភ្នែកព្រិចផងមូសហោះចូលភ្នែកបុកភ្នែកខ្វល់ផងបាទសួស្តីបងបាទសួស្តីដូចគ្នាបាទសំនាងបាទ2បានន័យថាល្មិចដែរបងអូខេបាទនេះហូលបាទអរគុណបានចុច like បាទមេដៃបាទសូមអាន comment ខ្លះៗសិនបងប្អូនក៏អាច comment ចូលរួមជាមួយនឹងខ្ញុំបាទអានខ្ញុំនឹងអានឲ្យអស់នៅ comment របស់បងប្អូនទាំងអស់គ្នាតែ1 4 4 3 4 3បាទអូខេអរគុណច្រើនដែលបានសែកុំជេអីបងប្រុសនិយាយតាមធម្មតាទៅព្រោះជេក៏វាគ្មានអីដឹងអីដែរដឹងអីទេមានតែគេថាយើងគ្មានចំណេះដឹងទេបងបាទត្រឹមត្រូវហើយខ្ញុំអត់ចង់ទេបាទអត់ចង់ជេអត់ចង់ថាទេណាអញ្ចឹងសូមឲ្យតារាទាំងអស់ហ្នឹងជួយរក្សានៅសិល្បៈខ្មែរបានគង់វង្សបន្តិចទៅណាបាទកុំចាប់ដើមចេញមកប្រើមនុស្សគុំយួនដឹងហើយថាអាខ្វាក់ហ៊ុនសែននេះណាបានសម្លាប់ខ្មែរអាខ្វាក់ហ៊ុនសែននេះបានធ្វើអីខ្លះសម្លាប់អ្នកស្នេហាជាតិអស់ប្រមាណអ្នកមកហើយរាប់រយណាបងប្អូន
បាទរាប់ពាន់ណាអ្នកស្នេហាជាតិដែលស្លាប់ដោយសារដៃអាខ្វាក់រដ្ឋប្រហារឆ្នាំ97បងប្អូននឹងងាប់សុទ្ធតែអ្នកស្នេហាជាតិសុទ្ធតែអ្នកតស៊ូឯងអ្នកស្នេហាជាតិអ្នកតស៊ូទាំងអស់បាទសូមអានខមមិនផ្កាយព្រឹកមួយសិនខ្ញុំវិលវិញខ្ញុំវិញខ្វល់ជាតិជាងឆ្នាំបាយត្រូវបងឃើញបងប្អូនគឺអញ្ចឹងអឺយកល្អសម្រាប់ខ្លួនប្រឹងអស់ហើយរាល់ថ្ងៃនេះទាំងបាទទាំងសាទាំងឡាយឲ្យជូនបងប្អូនយើងគ្រប់គ្រប់គ្នាឈប់ខ្លាចហើយអាណិតជាតិណាស់បងឃើញមែនសម្រាប់បងអូនបងអូនជានារីដ៏អង់អាចនារីដ៏ក្លាហាននារីដ៏អស្ចារ្យម្នាក់នៅក្នុង Facebook អ្នកណាមិនល្បីកាយព្រឹកអ្នកណាមិនល្បីមនុស្សការអ្នកណាមិនល្បីទៅអខោនមួយទៀតបាទអខោនស្អីមួយទៀតទេបងអូនហ្នឹងប្រហែលអ្នកបងប្អូនណាបាទគឺអស្ចារ្យណាស់បាទបងឃើញថាការជឿឆ្លាតរឿងជាតិរបស់បងប្អូនបាទគឺច្រើនមែនទែនហ្មងសឹងថាច្រើនជាងបងទៀតសម្រាប់បងបងគ្មានទ្រឹស្ដីអីល្អបងគ្មានចំណេះដឹងរៀនបានតូចទៀបមិនអាចបញ្ចេញនៅទស្សនៈល្អល្អដោយជាពួកបងប្អូនទេបងប្អូនបងដឹងថាបានរៀនបានក្រនបាជាងបងពួកវ័យបងវ័យមើលគោវ័យគ្រៀលគោគ្រៀលទាតាំងពីឆ្នាំ8ជាងមកគ្មានបានរៀនទេបាទហ៊ុនសែនចាប់ដើមឈួតហើយវាខំប្រជាជនខ្មែររញ៉េរញ៉ៃពេញស្រុកខ្មែរហើយបងគិតពិតជាត្រឹមត្រូវណាបងបាទរាល់ថ្ងៃនេះណាដែលឃើញហ៊ុនសែននិយាយអំពីសង្គមឲ្យល្អនិយាយអំពីពលរដ្ឋឲ្យល្អក្រៅពីដើរសំពងសុំស្លឹកឆ្នោតដើរសំពះសុំស្លឹកឆ្នោតក្រៅពីសំពះហើយគឺសំពងអត់ចេះមានការអាណិតអាសូរស្រឡាញ់រះខ្លួនបើកភ្នែកឡើងមកគឺមានតែបាញ់រះបាញ់ខ្មែរអត់ដែលឃើញហ៊ុនសែននិយាយថាបាញ់យួនឬក៏យួនឆ្លៀនពៀនទឹកដីយើងច្រើនណាស់ឬក៏អញ្ចឹងចយអត់មានទេបាទណានិយាយបានល្អណាស់បងបាទអរគុណច្រើនស្រីអូនបាត់ដំបងបាទហើយសុស្ដីផងបងភាពបាទហើយបងយឿនបងយឿនបាទសុស្ដីដូចគ្នាបងបាទសួស្តីបងប៊ូរចនាបាទបងប៊ូរចនាក៏បានចូលមើលដែរបងឃើញនឹងបើមនុស្សការបាទផងណប់ចិត្តអូនបាទបងឃើញពួកគាត់ចូលមើលដែរបងប៊ូរចនាហើយសុជាតិក៏សូមជម្រាបសួរផងហើយសុជាតិតែងតែរំលឹកឈ្មោះលោកពូកែមលីនៅក្នុងចិត្តរហូតបាទសំបីតែអាវដែលសុជាតិពាក់បាទគឺអាវបណ្ឌិតកែមលីដែរបងទុកគាត់ជាលោកគ្រូអស់មួយជីវិតបាទស្លាប់ទៀតក្រោយលោកពូកែមលីនៅតែជាគ្រូរបស់បងរហូតបាទហើយសូមឲ្យក្មួយក្មួយនិងបងស្រីសុខសบายនិងសំណាងល្អគ្រប់ពេលវេលាយុទ្ធធរនៅក្នុងស្រុកខ្មែរយើងអត់មានសមយុទ្ធធរសម្រាប់លោកគ្រូកែមលីទេតែសម្រាប់ពួកខ្ញុំនឹងស្វែងរកយុទ្ធធរជូនគាត់ឲ្យតតែឃើញបាទបាទសិនជាគណៈបកប្រជាជនធ្លាក់ខ្ញុំនឹងអូសក្បាលអាហ៊ុនតូមកកាត់កវាឲ្យបងប្អូនមើលឲ្យតតែបានបាទខ្ញុំនឹងអូសក្បាលអាហ៊ុនតូមកកាត់កឲ្យតតែបានព្រោះអាហ៊ុនតូបានកាច់បំបាក់កលោកពូកែមលីអាហ៊ុនតូបានដាក់ថ្នាំងងុយឲ្យលោកពូនៅក្នុងកាហ្វេរួចហើយវាកាច់បំបាក់កទៅបាញ់តាមក្រោយនេះសារដែលខ្ញុំបានផ្ទាល់បាទពីមិត្តដែលនៅក្នុងសាមាត់នឹងតែម្ដងបាទអញ្ចឹងមិនយូរមិនឆាប់ទេឲ្យតែអន្តរជាតិចុះអូសក្បាលអាសែនចេញទៅខ្ញុំនឹងអូសក្បាលអាតូយកមកកាត់កកឲ្យមើលបាទខ្ញុំចង់កាត់កវាម្ដងមើលចាំមើលពួកអាដេរិឆានពួកអាធិតកប្រៃខ្សែនឹងវាអស់ចាប៉ុណាវាបាទខ្មែរយើងស្លាប់រាប់សិបអ្នករាប់ពាន់អ្នកដោយសារតែក្បាលពួកអាអស់ចង្រៃអស់ហ្នឹងបាទខ្ញុំឈឺចាប់ណាស់រាល់ថ្ងៃនៅទង្វើដ៏ថោកទាបរបស់មេដឹកនាំដូចជាអាខ្វាក់ហ៊ុនសែនដែលបងអៅឆ្កែចិញ្ចឹមឆ្កែដើម្បីខំខ្មែរគ្នាឯងពួកអាអស់នេះវាបាទបានតែចិញ្ចឹមឆ្កែដើម្បីខំខ្មែរទេបាទអត់មានឃើញពួកអារេរិឆាននេះស្រឡាញ់រាសអត់ដែលឃើញពួកអារេរិឆាននេះការពារជាតិរបស់ខ្លួនការពារទឹកដីរបស់ខ្លួនអត់ទេ
បងប្អូនមើលទៅព្រៃឡង់ព្រៃស្រុកខ្មែរយើងដ៏ដ៏អស្ចារ្យព្រៃដ៏ស្គមស្កាយព្រៃជាជំរកសត្វមរឹកគីមរឹកគាទាំងអស់បាទដែលធ្លាប់តែហោះហើរសបាយជ្រោកនៅក្រៅមលុបព្រៃឡង់ព្រៃដ៏អស្ចារ្យព្រៃពោសត្វព្រៃកវាញ់បាទតាំងពីវាលវែងកវាញ់ប្រម៉ោយណាអស់រលីងហើយបាទតាំងពីបណ្ណក់ក្នុងខេត្តពោសត្វយើងតាំងពីបណ្ណក់តាំងពីអីណាទៅដល់អមលៀងទៅដល់កំពង់ស្ពឺទៅដល់អមលៀងទៅដល់លីយ៉ុងផាត់បាទទៅដល់ស្រែអំបិលណាខ្ទេចខ្ទីអស់ហើយបងប្អូនបានឃើញហើយខ្ញុំបានចុះចង់គ្រប់កន្លែងគ្រប់ខេត្តអស់ហើយបាទខ្ញុំឃើញណាភាពពិតគឺខ្ញុំបានឃើញផ្ទាល់បាទមកជួពេជ្រនិលអីក៏ខ្ញុំដើរអស់ហើយបាទពេជ្រនិលតាពេងរូងអីបាទណាស្រែអំបិលជីខអីខ្ញុំទៅអស់ហើយអស់ហើយស្រុកខ្មែរយើងវាកាប់ខ្ទេចកាប់ខ្ទីហើយបាទខ្លាំងជាងគេគឺព្រៃឡង់មួយបាទខេត្តពោធិ៍សាត់ពីរដែលព្រៃដែលបាត់បង់ខ្លាំងជាងគេបាទមានកញ្ចេះស្ទឹងត្រែងមណ្ឌលគិរីព្រះវិហារពោធិ៍សាត់កំពង់ស្ពឺកំពង់ឆ្នាំងកំពង់ឆ្នាំងមិនសូវជាប្រមាណដែរទេបាទខ្លាំងជាងគេគឺកំពង់ស្ពឺហើយនិងពោធិ៍សាត់ហើយនិងព្រៃឡង់3ខេត្តហ្នឹងគឺខ្ទេចបាទហើយខ្ញុំមិនអ្នកខេត្តពោធិ៍សាត់ខ្ញុំប្រាប់ថាអត់ខ្លាចទេអស់លោកក្បាលអស់ឯងសម្លាប់ជាតិប្រឡាយពូជសាសន៍ហើយពាក្យថាប្រឡាយពូជសាសន៍មិនមែនត្រឹមតែសម្លាប់មនុស្សនឹងគេហៅថាប្រឡាយពូជសាសន៍ទេណាបងប្អូនត្រូវចាំឲ្យច្បាស់ប្រឡាយពូជសាសន៍គឺការដែលសម្លាប់ទន្ទ្រានគ្រប់យ៉ាងទាំងអស់ថាហ្នឹងហើយគឺប្រឡាយពូជសាសន៍មិនថាសត្វមិនថាព្រៃឈើមរគីមរគាមិនថាបាទតូចធំទាំងអស់មនុស្សក៏ពាក្យនៅហើយគឺថាប្រឡាយពូជសាសន៍សំបីតារ៉ែភ្នំបងប្អូនបានមើលឃើញភ្នំទូកមាសហ៎រោងចក្រខេស៊ីម៉ែនបាទនៅទូកមាសនៅទនីទូកមាសយើងនេះបាទអស់ហើយណាភ្នំពីរអស់លីងហ្នឹងណាខ្ញុំចុះទៅផ្ទាល់អស់តាំងតែពីឆ្នាំ2006 2007ម្លេះបាទ2006 2007គឥអស់បាត់ហើយភ្នំពីរឥឡូវនេះកំពុងតែកំតិចភ្នំទូកមាសទៀតភ្នំទូកមាសមួយទាំងមូល2 3 4 5ភ្នំទាំងកន្លែងម្ដុំហ្នឹងបាទគឺអស់ហើយនឹងដោយសារតែវិនិយោគទុនរបស់ហ៊ុនសែនហ៊ុនសែនអត់មានគិតថារកផលប្រយោជន៍ឲ្យជាតិរបស់ខ្លួនទេហ៊ុនសែនបានតែបំផ្លាញជាតិឲ្យរលាយឲ្យខ្ទេចឲ្យខ្ទីទាំងអស់បាទអត់មានទេបងនិយាយត្រូវហើយបងតែកុំជេរពាក្យអាក្រក់អាក្រក់ពេកណាបងប្រុសបាទបងដឹងហើយហើយក៏អរគុណនៅការណែនាំរបស់បងប្អូនទាំងអស់គ្នាបងបងទាំងអស់គ្នាបាទយើងត្រូវតែមានសិលធម៌និងសុជីវធម៌ខ្លះបងដឹងបាទចាស់សុស្ដីផ្កាយព្រឹកបាទបងរចនាសុស្ដីបងផ្កាយព្រឹកផងបាទសុស្ដីបងប្រុសបាទសុស្ដីបងឌួងតារាបាទសុស្ដីបាទបងស្រីប៊ូរចនាបាទអូនតារាយុបានសួស្តីបងបាទហើយក៏សុជាតិក៏សួស្តីផងបងមនុស្សផ្កាបាទខ្ញុំឃើញថាពួកបងបងទាំងប្រមាណអ្នកនឹងបងប្អូនទាំងប្រមាណអ្នកនឹងបាទគឺសកម្មនឹងជាតិខ្លាំងណាស់បាទហើយខ្ញុំថ្ងៃនេះអាខោនខ្ញុំត្រូវគេហែកបាទបាត់ឈឹងមួយថ្ងៃហើយអត់បានធ្វើអីមើលអីឃើញទេបាទទើបតែមកកូនមិញកូនគេបាទដោះឲ្យដូរលេខកូដដូរអីឲ្យហើយសុំតោះផងដល់ account មួយទៀតដែលគេហែកទៅឥឡូវនេះខ្ញុំបាទយកនេះផាយឲ្យកូនជួយលុបមួយទៀតបាទ account ហ្នឹងខ្ញុំដាក់ឈ្មោះថាជាតិជាតិដែលឥឡូវគេដូរឈ្មោះបាទទៅជាពាក្យអសរុះនៅក្នុងសង្គមទាំងពួកជនអនាមិកនេះបានត្រឹមតែតាមហែក account របស់យើងបានត្រឹមតែធ្វើទុកបុកម្នេញយើងខ្ញុំស្រឡាញ់លោកពូកែមលីបាទអរគុណណាស់បងអូនសុកគៀបាទដែលស្រឡាញ់លោកបណ្ឌិតលោកបណ្ឌិតគឺជាមនុស្សដែលនៅក្នុងចិត្តរបស់កូនខ្មែរទាំងអស់គ្នាបងផ្កាបងប៊ូរចនាញ៉ាំបាយរួចរាល់នៅនឹងបងបងបាទអឺសួស្តីហងបងមេតបាទមែនហើយបងបណ្ឌិតកែមលីនៅក្នុងចិត្តពួកយើងរហូតបាទនៅក្នុងចិត្តពួកយើងរហូតណាស់អឺបងផ្កាបាទអឺយើងមិនដែលបំភ្លេចលោកទេហើយដោយជាខ្ញុំក៏បានមានកំណាប់បាទតាអស់ហើយមើលថងនៅតាមមើលបាទខ្ញុំក៏បាន
ណាតាក់តែងនៅកំណាប់លោកពូកែមលីទុកខ្លះដែរដើម្បីឲ្យកូនខ្មែរយើងបានដឹងបានស្គាល់នៅប្រវត្តិរឿងរ៉ាវរបស់គាត់បាទបាទចឹងបងប្អូនឃើញហើយការដែលយើងទាំងអស់គ្នាទុំខ្ញុំណាបងប្អូនប្រឹងអស់ពីចិត្តពីកាយបាទឥឡូវនេះឈ្មោះពលកោយើងបាទប្រហែល100ឈ្មោះទៀតហើយបាទជិត1000ឈ្មោះទៀតហើយណានេះគឺជាឈ្មោះញាតដែលត្រូវដាក់ទៅអង្គការបាទខ្ញុំមិនទំនេរដៃទេខ្ញុំតែងតែណាចោះជួបបងប្អូនខ្មែរយើងចំណាក់ស្រុកខ្លះខ្លះបាទដើម្បីពន្យល់ដល់ពួកគាត់ឲ្យពួកគាត់បានយល់អំពីនយោបាយឲ្យពួកគាត់បានស្គាល់អ្វីដែលថាយុត្តិធម៌នឹងអយុត្តិធម៌ក្នុងសង្គមបាទសង្គ្រោះជាតិមិនដែលស្លាប់ទេបាទសង្គ្រោះជាតិមិនដែលស្លាប់ទេបងប្អូននៅក្នុងដៃពួកខ្ញុំរហូតនៅក្នុងបេះដូងពួកខ្ញុំរហូតបាទច្រើនណាស់បាទមានកំណាប់លោកបណ្ឌិតដែរបាទចាំមើលខ្ញុំរោឲ្យខ្ញុំសូត្រឲ្យបងបងស្ដាប់បន្តិចនឹកឃើញបណ្ឌិតកែមលីឧត្តមនឹកឲ្យខ្មែរយំខ្មែរស្រក់ទឹកភ្នែកត្រូវពីលប្រហាខេមរាសង្វេកដេរឆានពោះវេកចឹកហែកកែមលីខ្មែរមិនភ្លេចឡើយលោកអើយលោកប្រត់លែងឃើញមុខមាត់ឬតែសំដីថ្ងៃ10កក្កដាអនិច្ចាលោកខ្សែឈាមក្រាលផែនដីដើម្បីជាតិខ្មែរខ្មែរស្ដាយលោកណាស់ចាំឈ្មោះមិនភ្លេចចាំទៀងពាក្យពេចបណ្ដាំហោហែអស់អោបណ្ឌិតវីរៈជនខ្មែរប្រត់គ្មានថ្ងៃខែបានជួបវិញឡើយខ្មែរអើយឈប់យំយំប៉ុណ្ណឹងចុះជូតទឹកភ្នែកនោះសំឡឹងកោះត្រើយបន្តដំណើរទៅមុខខ្មែរអើយខ្មែរនឹងដល់ត្រើយសុខសន្តិភាពណាស់ងាយយើងទាំងអស់គ្នាគួរតែរួមដៃគ្នាមិនហើយបងបណ្ឌិតនៅក្នុងចិត្តយើងពួកយើងរហូតជម្រាបសួរបាទបាទជម្រាបសួរបងមែននិយាយត្រឹមត្រូវមែនអូនបាទអរគុណច្រើនបងបងថៃឡានណែបាទថៃឡែនណែបាទសួស្តីបងបងទាំងអស់គ្នាផងអាសែនយួនហាណូយតែងតាំងមកបងប្អូនខ្មែរយើងត្រឹមត្រូវណាបងអាសែនគឺយួនតែងតាំងបាទអូខេនិយាយត្រូវបាទអរគុណបានបងទីនេះបាទស្រឡាញ់នឹងអាណិតលោកពូបណ្ឌិតកែមលីខ្លាំងណាស់ភ្លេចមិនបានទេមួយជីវិតនេះទោះសូនសង្ខារនឹកគាត់ណាស់បងក៏នឹកដូចគ្នានឹកគាត់មិនភ្លេចទេបាទកូនខ្មែរទាំងអស់សូមជួយក្រោកឡើងដើម្បីស្ដារប្រទេសជាតិយើងឡើងវិញបាទអរគុណច្រើនបងប្អូនតារាយុបាទនៅរាល់ការខមមិនរបស់បងប្អូនសុទ្ធតែល្អល្អទាំងអស់បាទនេះហើយត្រង់ចំណុចនេះហើយបងប្អូនគឺដែលបងនិយាយថាបងប្អូនគឺជាតំពាំងស្នងឫស្សីពួកបងប្អូនគឺជាតំពាំងស្នងឫស្សីមានតែពួកបងប្អូនទេដែលអាចស្ដារជាតិយើងឡើងមកវិញបានបាទបងប្អូនទាំងអស់គ្នាក៏សុទ្ធតែជាអ្នកស្នេហាជាតិដែរមិនមែនតែបងទេអ្នកស្នេហាជាតិតែ4 10 20អ្នក50អ្នកឬក៏សម្រាប់តែបកសង្គ្រោះជាតិនោះបាទបងប្អូនទាំងអស់គ្នាក៏ជាអ្នកស្នេហាជាតិទាំងអស់គ្នាអញ្ចឹងបើសិនជាគ្មានបងប្អូនក៏គ្មានជាតិនៅលើโลกនេះដែរអញ្ចឹងជាតិមានត្រូវតែមានបងប្អូនមានបងប្អូនគឺត្រូវតែមានជាតិមានទឹកដីនៅមាននគររបស់ខ្លួនយើងកុំឲ្យដូចនគរចាមកុំឲ្យដូចនគរចម្ប៉ាដែលរលីបាត់បង់អស់រលីហើយសម័យអាសែនចាំបងអូនចាំបងបាទអរគុណច្រើនដាក់ទៅពូដាក់ហើយអស់ដៃបាទដាក់ឲ្យអស់ដៃបាទសួស្តីកណាកណាសួស្តីផងមហើយជាដេចគុណហើយណាបាទហើយកណាក៏បាទសូមអភ័យទោសនៅរាល់កំហុសខុសឆ្គងបាទសួស្តីបងអូននេះគួយខ្យល់
បាទសុភីគិនបាទសួស្តីសូមឲ្យបងជាតិនិយាយប្រាប់បងប្អូនអ្នកស្រុកឡាយឡាយផងពីព្រោះខ្លាចគេបាទឲ្យសូមឲ្យឡាយឲ្យសែទាំងអស់គ្នាបាទសួស្តីបាទបាទសួស្តីដូចគ្នាបងយ៉ាបាទញ៉ាំបាយញ៉ាំបាយម្ចាស់បងអូបងញ៉ាំបាយហើយបាទអរគុណច្រើនម្ចាស់បងបាទហើយដំណើរការរបស់យើងត្រូវតែបន្តទៅមុខរហូតអាដេរាជានហ៊ុនសែនវាត្រូវតែងាប់ពេលឆាប់ឆាប់នេះហើយបងជាតិបាទអរគុណច្រើនគ្រប់គ្រងជាតិនិយាយត្រូវណាស់បាទអរគុណច្រើនសុភីបាទសួស្តីបងប្រុសបាទសួរវិថីសួរថៃចំណាចំណាលើបាទហើយជាបងអូនចង់សរសេរចំការលើហើយមកទៅឈ្មោះបងអូនអខនបងអូនសួស្តីល្អបងបាទនៅឯណាបងបាទបងនៅថៃម្នាក់នឹងរងងណាស់មែនទេបាទនិយាយត្រូវណាស់បងបាទអរគុណច្រើនពៅស្រីណាស់បាទបាទនៅខ្មែរខ្ញុំជឿថាមិនហ៊ាននិយាយត្រឹមត្រូវណាស់នៅខ្មែរមិនហ៊ាននិយាយទេដោយសារតែរបបអាខ្វាក់វិជិជននិងគៀបសង្កត់ទៅដល់បងប្អូនខ្មែរយើងច្រើនគឺដោយមានការគំរាមកំហែងសម្លុតចាប់ដៃបង្ខំគូសស្លឹកឆ្នោតគូសតាំងពីនៅក្នុងស្រែស្ទូងស្រែច្រូតស្រូវក៏នៅក្នុងប្រគុណអាចក៏វានៅអង្គុយចាំមាត់ប្រគុណដែរនេះអារុយក្បាលខៀវបាទពួកអាឆ្លើងទាទៀមចញ្ជក់ឈាមខ្មែរបាទបងនិយាយត្រូវបាទចែមថាបាទអរគុណច្រើនអត់ស្មោះដាក់បាទអត់ឈ្មោះដាក់បាទគ្រប់គ្រងបាទអរគុណច្រើននៅរាល់ការគ្រប់គ្រងរបស់បងប្អូនសៀងសុភ័ក្របាទបានចូលមើលដែរហើយនឹងបងប្រុសនៅខាងសហរដ្ឋអាមេរិកក៏បានចូលមើលដែរធីរាធីរាក៏បានចូលមើលដែរហេឡូបាទហេឡូប្អូនណែបងបាទប្អូនបាទហេឡូប្អូនបាទអរគុណច្រើនបងប្រុសបាទបងត្រូវនិយាយទៅខ្ញុំពេញចិត្តបាទអរគុណច្រើននៅការរកការពេញចិត្តសួស្តីបងបាទសួស្តីមែនបាទមែនហើយបងបាទសាឡាបាទសួបាទសួស្តីបាទសួស្តីផងបងសុផលបាទក្រយោឈូបាទឈូឈូបាទហើយកាត់ទៅឈូឈូបាទសួស្តីផងសួស្តីដូចគ្នាបាទសូមអានខមមិនតិចសិនបងប្អូនទោះបាទទោះយ៉ាងម៉េចទៅទោះយ៉ាងម៉េចទៅបងប្អូនអត់បាយស៊ីចង់ស៊ីចង់ចង់ស៊ីចង់បាយស្រាប់5អត់យល់បាទអត់បាយស៊ីចង់ស៊ីចង់ស៊ីបាទចង់មានស៊ីចង់ស៊ីចង់ចង់ស៊ីចង់អត់ក៏អត់បតោបាទចង់ក៏អត់បតោស៊ីក៏ខុសបាទបាយស្រាប់5បាននេះថាល្មិចបាទបងប្អូនឃើញទេអ្នកដែលចូលជេឬក៏ចូលខមមិនប្រេះផ្ដាសអញ្ចឹងភាកច្រើនបាទគឺមិនមែនជាខ្មែរទេបាទដែលសរសេរខមមិននៅរលពាកការជេរប្រមាថត្រឡប់មកវិញទៅលើរូបខ្ញុំបាទក៏សុទ្ធតែជាពពួកដែលត្រោពងដែលពពួកដែលចូលក្នុងរស់នៅក្នុងស្រុកខ្មែរយើងបានសញ្ជាតិខ្មែរបានអត្តសញ្ញាណបានខ្មែរស៊ូស៊ូក្នុងរបបដេរិឆានបាទតស៊ូក្នុងរបបដេរិឆានបាទសំនាងល្អបងបាទអរគុណច្រើនបងប្អូនសំនាងល្អដូចគ្នាទាំងអស់គ្នាបាទអញ្ចឹងយើងឃើញទាំងអស់គ្នាបាទរបបនេះវាយកសលឹកឆ្នោតពីបងប្អូនដោយមិនមែនការបោះឲ្យហើយបងប្អូនបានឃើញនេះនៅក្នុងក្រដាសឆ្នោតខ្ញុំបានផុសនៅទេបាទសំបីតែក្រដាសឆ្នោតមិនមែនការគូសណាបងប្អូនបាទសរសេរពាក្យថាកជើងដក្តបាទមិនបានបោះឲ្យហើយមិនបានគូសខ្វៃហើយថែមទាំងសរសេរនៅលើលេខ20របស់គណៈបព្វជិជនប្រាប់ថាក្តជាងគណៈបព្វមួយសិលឹកឈ្មោះរបស់គណៈបព្វនីមួយនីមួយដល់ថ្នាក់ប្រជាពលរដ្ឋសរសេរឲ្យក្តនៅក្នុងនឹងហើយគេមិនបោះឆ្នោតផងក៏ទៅបីតែថាគូសខ្វៃមិនគូសផងបាទបោះថាក្តឲ្យហីណាមានអស់ចាយទៀតសួរតាហ៊ុនហាត់សុនសែនរត់ថ្ងៃអស់ចាយទៀតសំនាងល្អបងបាទអរគុណច្រើនបាទញ៉ាប់ហើយស្រុកខ្មៃបងបាទរយលៀនសន្យាបាទនិយាយត្រូវពូបាទអរគុណច្រើនបាទណាយើងឃើញទាំងអស់គ្នាណាការគូសខ្វែងបាទការគូសកវិមកវាមណាការសរសេរនៅក្នុងពាក្យនឹងថាក្ត
ចឹងគណៈបកមួយនីមួយនីមួយនៅក្នុងស្រុកខ្មែរយើងច្រើនតែប្រជាពលរដ្ឋឲ្យក្តោហើយបើចង់បានស្លឹកឆ្នោតដល់ពិតប្រកបចេញអំពីឆន្ទៈពលរដ្ឋអត់មានទេតែបើលួចស្លឹកឆ្នោតហើយនឹងគម្រាមសម្លុតហើយនឹងសម្លាប់ពូកែលេខ1ខ្ញុំសូមសរសើរដោយស្មោះអស់ពីចិត្តប្រាប់ថាហ៊ុនសែនសាហាវជាងពលពតទៅទៀតតើប្រទេសណាមួយដែលបោះឆ្នោតដោយមានការចាប់បង្ខំពលរដ្ឋឲ្យចុះណាឲ្យចុះសញ្ញានៅចំរង្វង់កណ្ដាលក្បាលលេខ20របស់លោកឬរបស់បកផ្សេងផ្សេងទៀតសុំខ្មាស់ពួក LDP ផងទៅហ៊ុនសែនអើយគេអត់បានទៅឲ្យបងប្អូនគូសអញ្ចឹងទេឃើញទេណាទោះបីគណៈបកថ្មីថ្មីគណៈបកបរិវាររបស់អស់លោកនឹងក៏ដោយខ្មែរក្រោកខ្មែរមិនក្រោកបាខ្មែរឈប់ក្រខ្មែរមិនឈប់ក្រអីក៏ដោយដូចជាគេមិនដែលទៅចាប់ទាញដៃគូសដូចគណៈបកប្រជាជននេះហីមូសដល់ហើយមានធុកមូសដែរអូនក្រក្រឡើងអត់ធុកមូសដុតហើយយើងបាទបែកហាត់ឲ្យបានទីមើលមុខតាមរៀបបបាទុកតិចរៀបកណាប់ទុកតិចបាត់កណាប់បាក់អស់ហើយកណាប់ទុកដោយកណាប់កណាប់បាក់សង្គ្រោះជាតិបាទុកដោយកណាប់បាក់សង្គ្រោះជាតិឈ្មោះបងប្អូនពលករយើងទុកឲ្យឈ្មោះកូននេះគឺឈ្មោះមកបាត់អានេះគឺឈ្មោះដាក់ចូលក្នុងនេះវិញអានេះឈ្មោះបាទរៀបចំទុកដាក់បាជាទំលាប់របស់មនុស្សខ្លះបងត្រូវហើយអូនបាទហ៊ុនបាទហ៊ុនសែន20 រហូតបាទភ័យតាំងពីណាពីណីមកឲ្យបងអូនបាទគឺហ៊ុនសែនភ័យខ្លួនហើយបាទមិនលេខ20នឹងល្អឯណាបាទលេខ20ធ្វើឲ្យហ៊ុនសែនបាយមិនឆ្ងាញ់ដេកមិនលក់បាទបកមិនលហើយធ្វើឲ្យហ៊ុនសែនរំរាយចិត្តធ្វើឲ្យហ៊ុនសែនចុកឈាមធ្វើឲ្យហ៊ុនសែនបៀមទុកហើយបៀមឈាមរបស់ខ្មែរយើងសុតតែម្ដងហ៊ុនសែនមិនមែនបៀមឈាមយួនបៀមឈាមខ្លួនឯងទេបៀមឈាមខ្មែរយើងដែលសម្លាប់អស់រាប់ពាន់កោះពេជ្រស្លាប់អស់ប្រមាណ100នាក់រួមទាំងស្លាប់នៅឯទៀះផងប្រហែលជាចូល500នាក់ដឹងបាទទាំងអស់ឮថានៅលើស្ពានកោះពេជ្រចូល800នាក់តែឈឺផងអីផងទៅទៀះស្លាប់ផងបាទស្លាប់នៅមន្ទីរពេទ្យផងថាសរុបស្ថិតិនឹងដើមដំបងដូចជា300នាក់ជាងជិត400នាក់បាទក្រោយមកទៀតបាទស្លាប់ដល់ទៅ5-600នាក់ក៏មិនដឹងបាទបិទចិត្តឈឹងអ្នកណាចាំឈ្មោះកោះពេជ្រទេអ្នកណាមួយកោះពេជ្រគេហៅថាមិនមែនកោះពេជ្រទេណាបងប្អូនកោះផ្ដាច់ជីវិតមនុស្សដោយសារតែហ៊ុនសែនបានបង្កើតកោះធ្វើឲ្យកោះនឹងคล้ายទៅជាកោះផ្ដាច់ជីវិតមនុស្សថ្ងៃ20វិច្ឆិកាអញ្ចឹងហ៎បាទដូចជាប្រហែលជាថ្ងៃ20វិច្ឆិកាអូ22វិច្ឆិកាអញ្ចឹងបាទដឹងហ៎នៅឆ្នាំ1997ធ្វើរដ្ឋប្រហារតើអ្នកស្នេហាជាតិយើងដែលសេះសល់ពីសង្គ្រាមមកប្រមាណអ្នកទៅ 4-5,000 អ្នកមានរោសាក់សពឃើញអស់ហ៎នឹងដោយសារតែគណៈបកហ៊ុនសំពេចអ្នកឆ្នោតហើយអត់ប្រយោជន៍អាហ៊ុនសែននៅក្រោមកណ្ដាប់ដៃយួនអត់មានបានឈ្នះឆ្នោតផងអាហ៊ុនសែនធ្វើរដ្ឋប្រហារសម្លាប់ខ្មែរអស់លីង5,000អ្នកជាងទៀតផ្លូវវិញស្រេងបាញ់និងសម្លាប់រហូតមកបាទក្រុមបាតកោនិងបាតកម្មគ្រប់កន្លែងដែលបាតកោបាតកម្មគ្រប់ដងគ្រប់ពេលហ៊ុនសែនប្រើកម្លាំងទាហានវាយដំច្រំធាក់ជន់ញីនឹងក្បាលជើងនឹងក្បាលក៏គ្មានប៉ណីដៃដែរនេះឬរោសន្តិភាពជូនដល់ពលរដ្ឋខ្មែរនេះឬដែលប្រកាសថានឹងផ្ដល់សន្តិសុខនិងសន្តិភាពជូនដល់បងប្អូនកូនខ្មែរយើងនឹងផ្ដល់ប្រាក់ការងារគ្រប់គ្រាន់សម្រាប់កូនខ្មែរយើងនិងបងក្មួយក្មួយកម្មករកម្មការនីរោងចក្រនេះឬសម្ដីអាជនអន្តពលសន្យាហើយតែខ្ជិលមិនបានធ្វើដូចមុនបើសន្តិភាពមិនមែនការបាតកម្មគ្រប់បាតកោបាតកម្មទាំងអស់ត្រូវរងការវាយដំច្រំធាក់និងស្វាយកំភ្លើងបាញ់ភុងផាំងផ្អើលពេញទីក្រុងនេះហើយស្ដាច់
យើងពីរឿងអង្គវិញបាទអង្គស្ដេចដែលបានបើកភ្នែកមើលរិះដែរនេះអង្គស្ដេចយើងរាល់ថ្ងៃបើកភ្នែកគឺឃើញរិះឈឺផ្សារបែបហ្នឹងដែរអត់ទេទាំងសម្ដេចសញ្ញមុនីទាំងសម្ដេចហ៊ុនសែនទាំងសម្ដេចអាចបាទសម្ដេចអ៊ំបាទចង់និយាយថាសម្ដេចអ៊ំណាមើលសម្ដេចអ៊ំឯងបានបើកភ្នែកមើលបើកក្របភ្នែកមើលនេះមើលឃើញកូនខ្មែរឈឺចាប់ត្រូវប៉ូលីសទីហ៊ានវាយតាមតែអំពើចិត្តនេះនឹងរឿងបាតកម្មបាតកោចុះនៅរឿងការតវ៉ាដីធ្លីទៀតមើលបងប្អូនបានឃើញបានស្គាល់បានឮហើយនឹងបានឃើញរូបភាពច្បាស់ច្បាស់ហើយអ្នកខ្លះក៏បានជួបដោយផ្ទាល់ផងការឈូសឆាយការឈូសឆាយដីធ្លីផ្ទះសំបានបងប្អូនប្រជាពលរដ្ឋអស់រាប់រយរាប់ពាន់ខ្នងរាប់ម៉ឺនរាប់សែនខ្នងមកហើយបាញ់សម្លាប់មានសមរយុទ្ធធម៌សម្រាប់ពួកគាត់ទេឈូសឆាយដីធ្លីផ្ទះសំបានពួកគាត់យកឡានយកអាម៉ៃក្រូទៅឈូសឆាយខ្ទេចខ្ទីអស់សួរតែគាត់ឈឺចាប់ទេសួរតែពេលដែលគាត់អត់ជំរុកនៅពេលដែលគាត់ទៅនៅក្រោមដើមឈើទៅនៅក្រោមអីសំបីតែតង់មួយក៏គ្មាននៅក៏មានបាយទឹកក៏គ្មានស៊ីការងារក៏គ្មានធ្វើណាគ្រប់កន្លែងដែលប៉ាត់ការតវ៉ារឿងដីធ្លីធ្វើឲ្យខ្មែរវេទនាច្រើនណាស់ហ៊ុនសែនប៉ណ្ណឹងហើយនៅថាសន្តិភាពទៀតឯងបោះឆ្នោតលួចស្លឹកឆ្នោតបន្លំភ្នែកពលរដ្ឋបន្លំភ្នែកអន្តរជាតិនៅអួតថាស្របច្បាប់ទៀតនៅអួតថាប្រទេសមានលទ្ធិប្រជាធិបតេយ្យទៀតលទ្ធិប្រជាធិបតេយ្យកណ្ដាលបាញ់ក្បាលអស់លោកខ្ញុំប្រាំទៅឲ្យលោកហ៊ុនសែនបានឮថាអន្តរជាតិមិនមែនល្ងងទេលោកអន្តរជាតិមិនមែនភ្លើទេណាហ៊ុនសែន20បាទអរគុណសូមអានខមមិនបន្តិចជាទម្លាប់របស់មនុស្សខ្លះបងលេខ20បាទ20គឺភ័យឲ្យហ៊ុនសែនពេលនេះស្អុយដូចគំរងបាទអរគុណច្រើនបងស្អុយដូចគំរងឈ្មោះអប្រៃទេរឆានមិនបានស្មើមកចំណិតបាត់ជើងខ្ញុំបងប្អូនមើលឃើញខ្ញុំឡាយអ្នកចូលមើលតង់រយរាប់រយអ្នកបាទរាប់ខេមានអ្នកជេរខ្ញុំប្រមាណអ្នកមានតែអ្នកជូនពោខ្ញុំមានតែអ្នកឲ្យពោខ្ញុំមានតែអ្នកសួរស្ដីខ្ញុំមានតែអ្នកសួរសុខទុក្ខពីខ្ញុំចុះអាក្បាលហ៊ុនសែនអាដេរិឆានេះវិញមានតែការជេរការប្រមាថអំពីពលរដ្ឋស្អុយឈ្មោះគំរងគំរក់អន្តរជាតិក៏គេមិនទទួលស្គាល់គ្រប់ប្រទេសប្រជាពលរដ្ឋខ្មែរខ្លួនឯងក៏មិនទទួលស្គាល់គ្រប់គ្នានៅតែមិនដឹងខ្លួនថាខ្លួនកំពុងតែដើរនៅក្នុងផ្លូវកុម្មុយនីសមិនដឹងខ្លួនថាខ្លួនកំពុងតែសាងកំហុសធ្វើឲ្យខ្មែររលាយធ្វើឲ្យខ្មែរលិចលង់ធ្វើឲ្យខ្មែរបាត់បង់បាទមុខពេកចូលឡាយក្នុងមុងឯហ្នឹងហើយបាទមុខណាស់ហើយសួរថាខ្ញុំបាទក្រទីតលណាតលុយទិញឆ្នាំទិញអាធុកមុខដុតហ្នឹងក៏គ្មានដែរបងប្អូនតែនៅតែស៊ូនៅតែទ្រាំអញ្ចឹងបាទនេះប្រពន្ធកូនរៀបបាយរៀបហូបហើយនេះឃើញទេបងប្អូនត្រីចៀនបុកស្វាយទឹកត្រីស្វាយនេះហើយជីវភាពរបស់ពួកខ្ញុំខ្ញុំលំបាកខ្ញុំតោកយ៉ាក៏មិនលក់ដំកតិខ្ញុំឲ្យអាឆ្កែអស់នឹងប្រើដែរស៊ូស្លាប់ខ្លាយជាខ្មោចបំរើជាតិខ្មែរមិនធ្វើឆ្កែបំរើយួនមិនលក់ឧត្តមគតិខ្លួនឲ្យយួនអាខ្វាក់វាប្រើនេះពាក្យស្លោករបស់ខ្ញុំពាក្យស្លោកខ្ញុំគ្មានអីទេមានតែប៉ុណ្្នឹងឯងបងមកយើងត្រូវស៊ូទៀតដើម្បីជាតិយើងបើមិនរើពេលនេះខ្មែរទេខ្មែរច្បាស់ជារលាយហើយបងអស់អស់ហើយអូនអស់ឱកាសហើយឱកាសយើងនៅតែលើកនេះម្ដងហើយអស់ហើយចប់ហើយណាបងប្អូនអាចរើបំរាស់នៅពេលនេះបានគឺល្អបងប្អូនសល់ទឹកដីគេដំណែឲ្យដូនតាយើងសប្បាយចិត្តឲ្យកូនចៅយើងចំនួនក្រោយទៀតសរសើរយើងអូចាស់ចាស់2018
มันจังสมัยโกมันยูนชลินเปียนตึกได้ยังคลังอะกาจนนนึงแต่มีจ้าจ้ายังจนนนึงก็ต่อสู้นะก็ตกตึกได้เอายังเอาก็ตกศาสนาเอายังก็ตกวัฒนธรรมเอายังก็ตกศิลปะเอายังก็มีดาราละอ้อละอ้อกาพิจนนนึงคลังนะมันเป็นดาราไอ้ไอ้โดยพวกอ้อนี่รองไงบ่าดารารองไงดาราไอ้ไอ้เดือดฟื้นอ้อยสุขุมนึกว่าปะทอร์บอยบัดบองบองบองบางเคยเนี่ยบ่านั่งจังหวัดชมเมียนโอนโอนคลาดได้สมเด็จละอ้อสมเด็จไอ้ชมประทับโอนกำตอนเชียงกำตอนระบายนกน้องระบอบอาเดรชานีจำได้ยิงพระโดระบอบไฮบองอ้อยโอนระบายบองอ้อยโอนเชียงแต่บัดจีดตึงอ้อสมเด็จโอนโอนบานละอ้อบองอ้อยเชียงบัดจีดตึงอ้อให้บองหนึ่งเลิกตุ้ยโอนโอนตึงอ้อให้คลายตัวจีดดาราคลายตัวจีดเนี่ยศิลปะยางจำนานเดลตุกอ้อยโกนขมายจำนอนกรอยบานยุลบานสกอลอมปีตึกสมเด็จระบอบโอนสิงหากินข้าวลูกแม่แม่นั่นแหละขึ้นมาบ่านี่ฮะครูซาខ្ញុំញ៉ាំបាយបងប្អូនបាទស្រុកខ្ញុំមកបងប្អូនមើលឆ្កែខ្ញុំចេះណាស់បាទស៊ីតូណាំងលងណាំងលងណាំងឌីឌីណាខ្លាំងជាងអាសែនចេះជាងអាសែននេះគេឲ្យអង្គុយអង្គុយឲ្យបងប្អូនគេអត់ចេះមកលូកស៊ីអត់ចេះមកលួចស៊ីទេបាទឆ្កែខ្ញុំចេះជាងអាសែនទៀតណាបាទណាំងលងកំពុងយៀបโทรศัพท์ស៊ីងតូមកបាទហុកបាយជុំខ្ញុំបងប្អូនសុំបាយបដើហើយព្រោះហេវដែរហើយទោះបីយើងនិយាយក៏មិនបានដែរបងស្រុកខ្មែរនឹងបងត្រឹមត្រូវណាបងអូនកុំនិយាយព្រេសដាស់នៅក្នុងស្រុកខ្មែរបងអូនក្រោកឡើងកុំចូលរួមការបោះឆ្នោតបងអូនមិនបាច់និយាយច្រើនសុំត្រឹមមិនចលក់ដៃហ៊ុនសែនរងថ្ងៃចលក់ដៃក៏យោណាបាទមកបងប្អូនញ៉ាំបាយបុកស្វាយហើយហើយសុំទោសផងណាខ្ញុំឡាយតាមអំពើចិត្តរបស់ខ្ញុំខ្ញុំឡាយតាមក្បាលវល់របស់ខ្ញុំបាទមិនបានមានចំណេះចេះដឹងអីគ្រប់គ្រាន់ទេបងប្អូនអានេះត្រង់តាមក្បាលវល់របស់ខ្ញុំត្រូវការឡាយឡាយខ្ញុំត្រូវការញ៉ាំបាយខ្ញុំញ៉ាំបាយយើងបាទនេះគឺបុកស្វាយគួរឆ្ងាញ់ណាស់បងប្អូនអើយឆ្ងាញ់មែនបាទអ្នកបងសមិទ្ធសួស្ដីបងសមិទ្ធណៅបាទសួស្ដីបងសុខសប្បាយទេមិនមែនលេខមិនមែនលេខទេគឺអីគេគឺមហាភ័យខ្ញុំលេខទេគឺមហាភ័យខ្លាំងខ្លាំងបងបងអូមិនមែនលេខទេគឺមហាភ័យបងខលទៅគឺខលចូលរួមហើយបាទបាទជាគ្មានសេវាទេបងសួស្ដីខ្ញុំចង់ឲ្យបងនិយាយពីទុំវាហ៊ុនសែនបាទហើយនៅរឿងមួយទៀតចាំខ្ញុំបាយឲ្យមួយម៉ាត់ខ្ញុំនឹងនិយាយទៀតបាទអត់តន់បាត់ទេបងប្អូនគឺបាយប្រើនិយាយប្រើបាទបងនិយាយត្រូវណាស់បាទអរគុណច្រើនសម្បូរបាទសម្ដេចច្រើនពេកបាទត្រឹមត្រូវណាស់បងស្រុកខ្មែរយើងសម្ដេចច្រើនពេកមិនចឹងរលាយបងខលអត់ចូលបាទសួស្ដីបងបាទយុវជនសឿសុជាបាទសុកមិនចង់អូសុកមិនចង់បាទស្រីដារីបាទអូខេសុកមិនចង់បាទអឹងហើយតែសុកបាទគឺខ្ញុំចង់ណាស់ក៏តែសុករបៀបហ៊ុនសែនអត់ចង់ទេនៅថៃមែនបងបាទនៅថៃវិរៈបាទត្រូវណាស់បាទហើយអសអង់គ្លេសខ្ញុំអានអត់ដាច់ទេបងប្រុសបងស្រីបាទត្រូវហើយបងឲ្យបងសុខសប្បាយបាទអរគុណច្រើនមនុស្សឯកាបាទកំហុសមកពីអ្នកដឹកនាំមិនបង្រៀនកូនខ្មែរអំពីប្រវត្តិសាស្ត្រត្រឹមត្រូវបាទអត់ដែរបង្រៀនទេប្រវត្តិសាស្ត្រខ្មែរបាទស្រឡាញ់ដែនដីប្រទេសសាសនាកាពីឈាមជ័រខ្លួនឯងទៅប្រទេសខ្មែរយើងធ្លាក់ទៅកម្រិតនឹងបាទអរគុណច្រើន
ចចកប្រេងសុស្រីបងនិយាយបានល្អណាស់បាទអរគុណច្រើនវណ្ណីបាត់ដំបងខ្ញុំក៏ជាអ្នកបាត់ដំបងដែរបាទកូនខ្មែរត្រូវរោមរួមគ្នាជាធ្លុងមួយកុំបែកបាក់សាមគ្គីគ្នានឹងគ្នាណាស់ទេបងប្អូនបាទត្រូវហើយយើងត្រូវតែរួមគ្នាធ្លុងតែមួយសង្គ្រោះឈ្នះឈ្នះវាគ្មានវាគ្មានចំណៃអឺវាគ្មានអីចំណេញដល់បងប្អូនឯងទេនាំទុកដាក់ខ្លួនឯងវិញទេត្រឹមត្រូវខ្ញុំទុកដាក់ខ្លួនខ្ញុំគ្មានចំណេញដល់ខ្ញុំតែចំណេញដល់ជាតិរបស់ខ្ញុំបាទហើយត្រីនេះមិនមែនតិញទេណាបងប្អូនបងបានខ្លួនឯងដាក់ម៉ងផងបងផងបាទมันមានចំណេញអីដល់ខ្ញុំទេតែអ្វីដែលខ្ញុំធ្វើគឺដើម្បីជាតិខ្ញុំដើម្បីពលរដ្ឋរបស់ខ្ញុំដើម្បីជាមជាជាខ្មែររបស់ខ្ញុំខ្ញុំប្រឹងដើម្បីជាមរបស់ខ្ញុំមិនមែនយកចំណេញទេបើខ្ញុំចង់ចំណេញខ្ញុំទៅលក់ដូរបាទទៅជួយចំនួនហើយរត់ថ្ងៃចង់ចំណេញគឺធ្វើការធ្វើការរបាយហូបអញ្ចឹងបាទធ្វើការរបាយហូបអញ្ចឹងតែចេះខ្វាយខ្វល់ពីរឿងជាតិរឿងឈាមរបស់យើងមើលទៅទំនងឆ្ងាញ់ហើយបងបាទឆ្ងាញ់ហើយអូនយើងបានតែប៉ុណ្្នឹងគឺឆ្ងាញ់ហើយប្រយ័ត្នខ្លួនផងណាបងអូនជាតិបាទអីទៅបងអត់ចុយមរាយហ៊ុនសែនចិត្តដល់ពេលហើយបានវាមិនអាចនៅបានយូរទេអន្តរជាតិគេមិនទទួលស្គាល់ទេក្រលុយកុំក្រចិត្តបងត្រឹមត្រូវចាន់ឌីល្អណាអូនបងសុខចិត្តអត់លុយអត់កាក់ឲ្យតែមានឆន្ទៈអ្វីដែលសំខាន់គឺឆន្ទៈរបស់បងនិយាយត្រូវណាស់ធ្វើរឿងអ្វីទាំងអស់គ្នាទៅបានបាទអរគុណច្រើនរួមរួមគ្នាឡើងចន្ទរាអឺខំតោះបាទចន្ទរាហើយចន្ទរាបាទសុំញ៉ាំត្រីចៀនដែរបងបាទមានអីបានតាបាយបានទេអរគុណគាត់ឡាព្រឹកណាបាទស៊ូស៊ូឡើងទាំងអស់គ្នាអាចុយមរាយហ៊ុនសែនចិត្តងប់ហើយតារាដែលក្របីហើយផ្លេចខ្លួនថាផ្លេចខ្លួនឯងថាមកពីណាធ្វើជំចម្រើនជនណាឆាប់បញ្ចេញទៅឲ្យបងប្អូនបានស្គាល់មុខកុំឲ្យហួសពេលតន់ឃើញយើទេពេជ្រចន្ទាវាធ្វើអំពើអាក្រក់ឥឡូវបងប្អូនបានកត់សម្គាល់ហើយនឹងហើយបងប្អូនកត់សម្គាល់ហើយហើយអឺតារាដែលខ្ញុំត្រូវបញ្ចេញគឺខ្ញុំមិនទាន់បញ្ចេញនៅពេលនេះទេបងប្អូនបាទនៅពេលក្រោយទៀតពេលដែលស្រុកយើងតានត្រានបាទខ្ញុំនឹងឲ្យបងប្អូនបាទច្រៀងតែចម្រៀងជាតិចង់និយាយប្រាប់បងប្អូនមួយម៉ាត់ថាសំលេងសមុទ្រចាប់ទៀតទៅបងប្អូនមិនតាន់ឲ្យល្បីមិនតាន់ឲ្យលឺទេទុកសិនសូមខ្ញុំសូមសរសើរបងប្រុសបាទអរគុណច្រើនថ្ងៃហើយប៉ុណ្ណឹងនោះធម្មជាតិទាំងអស់បាទត្រឹមត្រូវហើយអត់មានជាតិគីមីទេបងអូនធម្មជាតិទាំងអស់ថ្ងៃនេះបានមកជួបជុំគ្រួសារមួយថ្ងៃបាទស្អែកនេះទៅតាមខែទៀតហើយបងសូមហូបដែរបាទបើបែកបែកបាទបានតាមកបងទុកឲ្យអាសែងអន្តរជាតិចិត្តអូសក្បាលវាហើយបងជាតិត្រឹមត្រូវណាបងអូនតារាកំភៃ
ពួកយើងមិនមែនលេខ20ទេមិនមែនមហា20មហា20ទេបាទស៊ូស៊ូទាំងអស់គ្នាតារាមេងគឺថោកទៀតអនជាអាចទៀតបងខ្ញុំទៅមែនហើយបងដើម្បីទៀតទោះបីទៅស្លាប់ក៏មិនស្ដាយដែរបងបាទបងគឺគិតអញ្ចឹងបងហូបបាយសិនទៅកម្មនិយាយទៀតបាទអរគុណច្រើនដែលក៏បារម្ភពីខ្ញុំខាងជាងគេបុកស្វាយណាបងប្អូនជួបជុំប្រពន្ធកូនបានតែថ្ងៃនេះឯងស្អែកក៏ចោះតាមខែទៀតហើយចាក់ទឹកឲ្យប៉ាមកៅមើលណាស់ចាំមកអានគេថាណាដំដំឡងឆ្ងាញ់ដល់ហើយដំឡងឆ្ងាញ់ដល់ហើយគូឲ្យចង់ញ៉ាំដែរបាទមានអីបានតើបងមួយទៀតមែនប៉ិនប៉ណ្ណឹងចំណាក់ស្រុកគេអស់ហើយកូនកូនអាវេទនីទាំងក្មេងចាក់ឲ្យបានលៀងដៃទីមើលហើយចង់ស្រាយទីទៀតបានចង់ញ៉ាំបុកស្វាយเป็นไรสิงโตขึ้นได้ใกล้ไปอืมบ่าខ្ញុំសំបីតែប្រពន្ធនិងកូនក៏មិនដែលបង្ហោះនៅក្នុង Facebook ផងពួកខ្លាចខ្លាចស្លាប់ដូចតែបងប្អូនចឹងបងនៅខេត្តណាវិញបងនៅខេត្តពោធិ៍សាត់ដងស្ទឹងពោធិ៍សាត់កាត់ថ្លៃទឹកភ្នែកស្រក់លើស្ពានដែករាសខ្មែរទួញយំអាណិតហ៊ុនសែនមេដឹកនាំខ្ញុំភ័យដល់កឡើងងុំយំសំវររាសដើម្បីឈ្នះឆ្នោតទៀតនៅខេត្តណាដែរបងបាទបងអ្នកខេត្តពោធិ៍សាត់តែបច្ចុប្បន្ននេះគឺនៅថៃបាទជីវិតពលករបាទពលករដូចខ្ញុំមើលបងប្អូនឃើញតស៊ូហើយជក់នេះជក់ថ្នាំខ្លាំងមែនទេបាយហើយយើងនៅក៏ជក់ថ្នាំខ្លាំងផងបាទក្រដូចបងប្អូនដែលខមមិនចូលមិញណាបាទក្រលុយក្រចោះកុំឲ្យតែក្រចិត្តបាទពួកខ្មែរភ្លើវាថាខ្ញុំកម្ពុជាក្រអីគេជាក្រមយួនជាយួនខ្ញុំមិនចេះបងអាអត់យល់អត់យល់នៃពីបងកម្ពុជាក្រមជាយួនអត់យល់ទេបងអាខួតឡើយផងទឹកបាយនេះឡើយហ៊ានខ្សែខៀវបូលីថោកមហាសានថោករោគអីដាក់មិនបានមានតែស្បែកជើងបងបាទត្រឹមត្រូវណាស់មានតែស្បែកជើងសំពងកដាខ្វាលទេពួកអាខ្វាក់នេះនេះព្រោះវាធ្វើបាបខ្មែរច្រើនហើយបើមិនឲ្យខ្ញុំប្រើពាក្យអសរុញចឹងខ្លះក៏វាមិនបានដែរបងប្អូនបាទនេះពួកខ្ញុំមិនមែនជាបណ្ឌិតទេពួកខ្ញុំមិនមែនជាថ្នាក់ដឹកនាំទេបាទគ្រាន់តែជាយុវជនដែលឈឺចាប់អញ្ចឹងខ្ញុំមានសិទ្ធិប្រើខ្លះខ្លះបាទមានសិទ្ធិប្រើខ្លះខ្លះក៏ប៉ុន្តែនេះជាគំរូមួយដែរដែលធ្វើឲ្យកូនខ្មែររៀនតាម
អញ្ចឹងខ្ញុំមិនចង់ប្រើនៅពាក្យអសរោះតែបើចំពោះពួកអាចឆ្កែអស់នេះមានខ្លះទៅបើឆ្កែឆ្មាហ្នឹងមានខ្លះទៅពួកវាកំណត់ឆ្កែឈាមឆ្កែខួឆ្កែដែលសម្លាប់តែខ្មែរហត់នៅឯណាទៅចេញវិធ្វើការណាបងប្អូនចេញវិធ្វើការជីឡានមកពីកន្លែងធ្វើការមកនេះដី7 100គីឡូទៀតបាទមកជួបប្រពន្ធជួបកូនមកយប់ព្រឹកនេះទៅខេត្តផ្សេងទៀតហើយជូនពរសំណាងល្អណាបងប្អូនប្រុសបាទអរគុណច្រើនបងអឺបតាសុនបតាសុនបាទអរគុណច្រើនបងសូមឲ្យកូនខ្មែរយើងទាំងអស់គ្នាក៏សំណាងល្អដូចគ្នាដែរគ្រប់គ្នាសូមឲ្យឈ្នះអស់សត្រូវគ្រប់គ្នាសូមឲ្យចេះសាមគ្គីគ្នាជាធ្លុងតែមួយរួមគ្នាខ្មែររួមគ្នាខ្មែរស្រឡាញ់ខ្មែរទៅខ្មែររស់បាទនេះគឺកន្លែងដេកខ្ញុំជីវភាពខ្ញុំគ្រួសារខ្ញុំរស់នៅថៃបាទនោះកូនប្រុសខ្ញុំបាទមកពីសាលាហើយបាទបាល់ទាត់បាទទៅរៀនស្មោះនឹងបន្តមកបាល់ទាត់ផងឯងផងចេញពីសាលាគឺវឹកបាល់ទាត់បាទណាកូនស្រីពៅមកមុនតាមម៉ោង3កន្លះ4ថាបងគេរៀនបាល់ទាត់អើអូនអត់ដឹងប៉ាមកដឹងអាហ្នឹងហេបាត់បាល់ហើយចាំប៉ាបើកលុយបានបាត់យីខ្វាន់មកប៉ាទិញបាល់ឲ្យកូនប៉ាទិញឲ្យស្អាតឲ្យកូនឡងថាវឡងថាវអាវខោឲ្យចាំមើលប៉ាចំណាយលុយទិញឲ្យចាំប៉ាយកប៉ាសពតមកសិនហ៎ធ្វើម៉េចយកទៅមើលប៉ាទៅមើលខ្លួនឯងកុំយកថ្លៃពេកកូនប៉ាគ្មានលុយដល់ទេយកល្មមល្មមសិនទៅ1000នេះមានទេ1800ឡាប់ហើយ1800បាល់ទៀត2000ល្មមនៅខោអាវទៀតបាល់ទីណាចង់ចេញបាល់ឲ្យកូនឯងទុកលេងនៅផ្ទះនៅសាលាមានបាល់លេងនៅផ្ទះមើមើមើឆៅអត់មើនឹងលព្រៀងមើហើយទៅហើយអត់តែប៉ុណ្្នឹងទៅសើឆៅទៅវិញសិនចាំញ៉ាំមួយប៉ាទៀតតែវិញខ្ញុំបានមាត់ដល់បាយឆៅដាំច្រើនពេកដាំមកកំប៉ុងអូនដឹងប៉ាមកអត់ហើយម៉ាយវាក៏ដឹងដែរអត់មានអ្នកដឹងអត់មានអ្នកដឹងថាឪមកលីងស្រឡាញ់បងបោយពិសីបញ្ញារានុបាទស្រឡាញ់បងអរគុណបងក៏ស្រឡាញ់បងប្អូនទាំងអស់គ្នាដែរបងស្រឡាញ់កូនខ្មែរយើងទាំងអស់គ្នាបងនឹងស៊ូស្លាប់ដើម្បីកូនខ្មែរយើងហើយបងក៏ស្វែងរកយុត្តិធម៌ឲ្យបណ្ឌិតកែមលីផងបាទសុំទោសផងបងខ្ញុំមិនអាចអានភាសាអង់គ្លេសបានទេបាទខ្មែរដើមបូរ៉ាធិកអីទេបងទៅអីបងអានសងលេអត់ដាច់ទេណាសលមាញ់ឆ្លៀតតែងទូតកោឲ្យកូនមួយក្រាន់បានផ្លាសេទឹកផ្លាសេមហូបមកតែងទូតកោមួយឲ្យកូនឆ្លៀតណាបងប្អូនហើយប្រឹងធ្វើការឡើងដំបូលមួយថ្ងៃមួយថ្ងៃហត់ណាស់បាទការងារខ្ញុំខ្ពស់ណាស់ឡើងដំបូលហត់ក៏ហត់នឿយក៏នឿយចិត្តខ្វាយខ្វល់ទៅរឿងជាតិទូរស័ព្ទឲ្យទៅទំនេរមិនបានទេគឺចង់តឡាយចង់តនិយាយឲ្យបងប្អូនបានឃើញហើយបញ្ចេញកំហឹងពីចិត្តរបស់ខ្ញុំផងព្រោះខ្ញុំសម្លឹងឃើញកូនខ្មែរយើងឈឺចាប់ណាស់គ្រាន់តែបោះឆ្នោតឲ្យភ្លាមមានចំនួនដីធ្លីទៀតភ្លាម
បោះឆ្នោតហើយភ្លាមខ្មែររងទុកទៀតភ្លាមមិនកិច្ចមិនផុតអំពីទុកទេអញ្ចឹងបានខ្ញុំថាឲ្យបោះឆ្នោតទៅអីអឺស្រឡាញ់ពូលោកពូបាទអរគុណច្រើនធ្វើការណាវិញបងបាទបងធ្វើការដើរតាមខេត្តគ្រប់ខេត្តណាស់ណាអូនគឺមានការងារនៅកន្លែងខេត្តណាគឺត្រូវទៅខេត្តនឹងទៅមួយខែពីរខែអញ្ចឹងទៅបានត្រឡប់មកផ្ទះម្ដងផ្លាស់ខែអញ្ចឹងទៅបានត្រឡប់មកផ្ទះម្ដងអញ្ចឹងអត់ទៀងទេបាទព្រោះបងធ្វើដបូលបាទរាប់ធ្វើតែដបូលទេបាទអញ្ចឹងយើងឡើងក្រុងដបូលឲ្យគេរួចអញ្ចឹងទៅក៏ទៅមួយកន្លែងទៀតទៅតើតាខាងកោឆាបអីមិនបាននៅយូរបាទបើថាយើងដបូលអញ្ចឹងគឺហើយហើយទៅទៀតហើយទៅទៀតហើយបងប្អូនឃើញមែនបាទរងោកចំណាក់ស្រុករងោក3នាក់ដោយលោកពូកែមលៃអញ្ចឹងឃើញឯកូនកំព្រីកំព្រីរងោក5នាក់ឲ្យបងប៊ូរចនាចិញ្ចឹមតែម្នាក់ឯងនេះហើយអ្នកស្នេហាជាតិដែលតស៊ូដើម្បីជាតិបានលទ្ធផលគឺអញ្ចឹងបាទសួស្តីបងតារា SAY បាទខ្ញុំហត់ណាស់ណាបងប្អូនសុំទោសផងហើយដែលឡាយមានដេកផងមានអង្គុយផងមានញ៉ាំបាយផងនេះជារឿងធម្មតារបស់ខ្ញុំទៅហើយពួកខ្ញុំហត់នឿយណាស់ដែរបើសិនជាខ្ញុំជាអ្នកវិភាគបាទដូចលោកបណ្ឌិតសោណារ៉ូដូចអីចឹងគឺមិនអីទេតែខ្ញុំគឺជារាជធម្មតាទេខ្មែរស្រឡាញ់លទ្ធិប្រជាធិបតេយ្យត្រូវតែតស៊ូកុំឲ្យអស់សង្កុំឲ្យអស់ក្តីសង្ឃឹមបាទមិនអស់ទេបងមិនអស់សង្ឃឹមទេពួកខ្ញុំតែងតែជឿជាក់លើខ្លួនឯងពួកខ្ញុំតែងគិតថាខ្ញុំនឹងឈ្នះពួកខ្ញុំធ្វើអ្វីក៏ដោយគឺខ្ញុំប្រកាសចិត្តរបស់ខ្លួនខ្ញុំថាខ្ញុំនឹងឈ្នះអញ្ចឹងបាទខ្ញុំមិនដែលបាក់ទឹកចិត្តទេតែកំហឹងដែលខ្ញុំខឹងអាខ្វាក់វាដឹកនាំបាទកាន់តែដេរឆានទៅដេរឆានទៅបងប្អូនឃើញទេណាយកលោកយកមកបង្កើតបាក់អីអញ្ចឹងទៅហើយសួរថាតើបាក់អស់ទាំងហ្នឹងបាទគឺបាក់ដើម្បីបំផ្លាញជាតិខ្មែរមែនបំផ្លាញសាសនាខ្មែរមែនបាទសួស្តីបុនមានបាទសួស្តីបាទសួស្តីដូចគ្នាណាពេលវេលាដល់ហើយអោបងប្អូនអើយខ្មែរបាទកន្តើយអឺខ្មែរសំតោអឺបងអូនអរាខ្មែរអើយខ្មែរអើយនៅប្រងើយកន្តាយដល់ណាព្រោះជាតិខេមរាត្រូវការរូបអ្នកទៀតហើយស៊ូស៊ូកូនខ្មែរត្រូវណាបងអូនព្រោះជាតិត្រូវការពួកយើងហើយពួកយើងត្រូវតែក្រោកឡើងបាទចូលចិត្តស្ដាប់លោកពូបាទអរគុណច្រើននៅរាល់ដែលយើងនិយាយគឺយើងនិយាយដើម្បីសង្គមយើងទាំងអស់គ្នាយើងនិយាយដើម្បីជាតិយើងទាំងមូលយើងនិយាយដើម្បីការពារទឹកដីការពារបូរណភាពរបស់យើងការពារវប្បធម៌របស់យើងខ្ញុំសឹងស្រក់ទឹកភ្នែកដោយសារតែអាណិតខ្មែរតាំងតែពីឆ្នាំ1920ជាងមកខ្មែររងទុក្ខរហូតខ្មែរយើងវេទនារហូតតាំងពី1928បាទ26 28រហូតដល់45បាទ42 45ត្រូវបារាំងគ្រប់គ្រងទៀតបាទជួបតែសង្គ្រាមរហូតដល់ឆ្នាំ1949បានបាត់បង់ទឹកដីខ្មែរក្រោមទៀតបាទបានបាត់បង់ទឹកដីខ្មែរក្រោមបានបាត់បង់ទឹកដីសរិនរហូតដល់ឆ្នាំ1951បាទគោលនយោបាយបាក់ចោលបានចូលឈ្លានពានចូលបន្លំខ្លួននៅក្នុងប្រទេសខ្មែរយើងទៀតបានដឹកនាំសម្លាប់លទ្ធិប្រជាធិបតេយ្យតាំងពីពេលនោះមកម្ល៉េះតាំងពីឆ្នាំ1950-51ម្ល៉េះរហូតដល់ឆ្នាំ1975ខ្មែរត្រូវងាប់អង្គាសរហូតដល់79បងចង់
lai ni ye chun chun ai ke bong phi sa ang lai kai nang kon an adai te robos boun ma dong bong chong chou ruom lai chmuoy boun rue yang na ba cham meu boun sma internet ai puos san internet ni khu doy che totul ot kaet call ot kaet mai mdang ba P-A-G-E ai ke kon ha tech nang chmuoy đang rue ko mai pu tra kol hon thauk na bong oei boun mon chong che boun mon chong che te tae chong kat khbal puok vie mon oi mien no lue dai khmae tiet te bat doich khnie na boun bong mon totu skol a robop pdaika ni a khvak kampuch a tra kol hon dak nom ni te koun khmae mon totu skol a tra kol hon tiet te na កាល 2 ប្រហែល 2 ឆ្នាំ ជាង មុន បងអូន ស្រី ម្នាក់ នៅ ប៉ោយប៉ែត និយាយ ថា កូន ខ្មែរ មិន ត្រូវ ការ ត្រកូល ហ៊ុន ទេ ត្រូវ ជាប់ គុក បាទ ត្រូវ ជាប់ គុក បងអូន ភាព បាទ សុភាព និយាយ រឿង សង្គម ជាប់ គុក បងអូន ថា និយាយ រឿង សង្គម ជាប់ គុក បង ស្រី សំ សុខា ត្រូវ ជាប់ គុក នឹង សត្វ តែ ពួក អ្នក ដែល ស្គាល់ ខ្ញុំ ទាំង អស់ mà chọc cục lúc bong cơm sọc chọc cục bong mịt sơ văn ra chọc cục sơ trây băng cọ chọc cục lúc bằng đất cài mây trở bánh xâm lạp lúc chuột vụt thi trở bánh xâm lạp lúc chia vị chia trở bánh xâm lạp rồi ông bồn thương trở bánh xâm lạp nông miên đẹp sinh hạ tiết chỉ trả ăn tiết môn môn nâng tiết trâu sạp đời xa sinh hạ đầy hôn sàn vì sạch bí lý ca có sạp đời xa tại trả khôn hôn này tôi trái này chỉ nhẹ chùm riêng chương ai chỉ riêng trô mệt mình trô bồn có trâu tại banh xâm lạp đôi khuyên xâm lạ hơi nâng miên chi vật សុសុខ្មែរយើងលេខ7លេខ7បាទអាណិតខ្មែរខ្លះគាត់អវិជ្ជាមែនបងបាទត្រឹមត្រូវណាបងអញ្ចឹងឲ្យខ្ញុំអាណិតណាឃើញថាខ្មែរយើងអវិជ្ជាខ្មែរយើងមិនមានការរៀនសូត្រចេះដឹងហើយក៏មិនមានទ្រឹស្ដីនិយាយនៅក្នុងសង្គមហើយក៏គ្មានសិទ្ធិនិយាយពីសង្គមដែរហេតុអីបានជាមេដឹកនាំយើងដឹកនាំឲ្យបរទេសមានសិទ្ធិខ្លាំងជាងប្រជាពលរដ្ឋខ្លួនឯងអញ្ចឹងខ្ញុំនិយាយទៅចង់ស្រក់ទឹកភ្នែកនេះទឹកភ្នែកនៅដើមកបាត់ហើយអាណិតខ្មែរណាបងហេតុអីបានខ្មែរត្រូវស្លាប់អញ្ចឹងមិនបានរៀនអំពីប្រវត្តិសាស្ត្រមិនឲ្យរៀនទេមិនឲ្យដឹងទេប្រវត្តិសាស្ត្របង្គោលព្រំដែននៅកន្លែងណាណាប្រវត្តិសាស្ត្រខ្មែរអ្នកស្នេហាជាតិនៅកន្លែងណាអ្នកណាខ្លះជាអ្នកស្នេហាជាតិអ្នកណាខ្លះជាអ្នកក្បត់ជាតិមិនឲ្យដឹងទេលុបបំបាត់អស់បងប្អូនដែលឃើញនេះឡានដឹកឈើឲ្យអ្នកសារព័ត៌មានឬក៏ទូរទស្សន៍ផ្សាយអំពីការចាប់ឈើដែរទេព្រោះអ្នកដឹកឈើសុទ្ធតែអ្នកធំអត់ផ្សាយទេបងប្អូនផ្សាយស្រាបៀរយករូបអង្គរវត្តទៅដាក់នៅលើកំប៉ុងស្រាបៀរអូបនួយកពាក្យថាខេមបូឌាបាទយកទៅដាក់នៅក្នុងនេះដាក់នៅក្នុងសំបកកំប៉ុងឃើញហើយពួកយើងបានឃើញច្បាស់ហើយថាហ៊ុនសែនកំពុងតែបំពួកខ្មែរកំពុងតែបំពុលខ្មែរឲ្យខ្មែរបាត់បង់គ្រប់យ៉ាងបាទឲ្យខ្មែរបាត់បង់គ្រប់យ៉ាងប្រវត្តិសាស្ត្រអត់ដែលបង្រៀនកូនខ្មែរឲ្យដឹងឲ្យចេះឲ្យយល់ទេអ្នកដែលហ៊ាននិយាយដូចជាពួកខ្ញុំអញ្ចឹងប្រកាសជាចូលស្រុកមិនបានប្រកាសជាតាមបាញ់តាមសម្លាប់រហូតខ្មែរមិនដឹងថាគុណិតយួនហើយនឹងចិនវាខូច
ปองปรารถนาโยกใดขมายปีจมนอนนานุปุกกอดมันบานดังปัดนะแต่ซาแต่ปุกกอดมันดังเตะขมายเลือขมายกรองขมายกันดาลยังเตยแต่สามกีขณีลางเตอร์โปรเตจีดยังรุ่ยผ่อนปีระบอบเดรชานิบานตรมเตยนับโอนรอการคอมเมนต์ระบอบโอนได้ระบอบโอนคือละอชันเตะระบอบโอนคือละอตึกจัดระบอบโอนคือละอดอมกระเตะโอนละอกรบขณีบองสังคมทาปุยังสดตายเชียวมนุลละอมนุลละอเตวดามันปรามกเตอนมนุลละอเปรียตามไทยเดชาทเวละอบานละอทเวอักรอบานอักรอคอมเพล็กซ์นะถ้าเชียมสไลด์สบายเฮาหน้าฮอนไซน์ฮอนไซน์เอ้ยชมจองปราบถ้าเชียมสไลด์สบายเฮาหน้าโลกสร้างอักเกาะจราอันมาเฮยเชียมสไลด์สบายเฮาหน้าโลกมันเป็นสบายกงเตโลกบาดนึกหมายปิบะนี่ยีนะบ่โลกปูบาดตรำเตือนนะนึกหมายมันอันยีบานเตะขมวยเอ้ยกงเอ้ยนึกไม่บ่ยืนนี่ยีมีแต่สลับบ่โดยปูจ้ะมันบานปีนี่ตีตอนได้ขมุยปูจ้าจะได้กุกปูจ้าจะใส่ไฮปูมันอายโชว์เชิงนี่ยีโดยนึกไทยนี่บานใบชั่นมาเฮยแต่ปูเช่นคลิปนี่ยีเรื่องสังคมปีใบชั่นมาเฮยใบชั่นเชียงไฮนั่งไฮบัสนจีนเออขมายยังคือจอบฮะสุดไรออนบาสุดไรตุกเนียบอนิสาบาเตาฮะเตาลูกปูบาไรอิมบาคนจานให้บองบทระบาขมายยังกันสัจจะทอเมียนทอเมตายวนเกออดเกิดโดยขมายยังเตกันไลนาเกโรคบานคือเกหนึ่งลูกใดโจลายโจลายเต้ายยังเมียนสัจจะทอยังเมียนสละทอนของสังคมเมียนจัดเมตตาทำไมมันได้เชียนเปลี่ยนตึกใดชนจิตนามันเนี่ยเตบองทำไมยังมันเมียนปูเชียนเปลี่ยนเตทำไมยังส้มแต่มารู้นครองใดระบกลวนส้มแต่มาซอกนครองชีวิตระบกลวนมันบานจองเจริญเต้าหนึ่งเรื่องการเชียนเปลี่ยนระบกปฏิหนามุ่ยลายนี่คือจะปูดขมายดาไทรพโนปูดขมายดาอจาตั้งแต่ปิดดาวมอมเลยไฮต์ไอ้บานเจอกัมพอลถึงนิทเลมาเลยโกนขมายยังดูชนะไฮต์ไอ้บานเจอเตอร์เกอร์มโลบมปีนตามแต่อำเภอจันไฮต์ไอ้บานเจอขมายรงตุกลุ่มบ่ารอบซับสัตว์ตะวันมาเฮยช่างไอ้บานท่าปนนังเฮยนะนั่นเหมือนตอนเมียนโกนขมายยืนคลาพเนี่ยครูนอะไรดินั่นเทนั่นเตี้ยเหมือนตอนพเนี่ยออกเตะเนี่ยคลาโนก็กลับมุกโดยเนี่ยเมย์กายปัจจันดานังดาราออกจ้าโดยลูกปูคอยลูกปูกรำมันมาอักคอยอักกรำมันจะจังทำรองเตะมายังไงสุดได้บองนานาบาสุดได้บิลี่บานั่นบองนั่นนาบอดบองนั่นไทยบิลี่บาสมโตพองในรอกาสู่ติตังระบกชมคือชมมันไอพังหาหรือก็บันไดในติตังระบกชมในเลือกกันเจาะตูรสับบางเตะประสิทธิ์บองบองปนปนถึงออกนี่จังสกอลพี่บังเชียดเปิดประกอบจังดังจังในเย่เล่นชมวยบังเชียดก็ไอคอลมาตามมิสเซอร์บานเป็นอาสุเชียดตมในปีการเงียคือตะตูบานคือตะตูการคอลระบกบองปนเข้มทรงปรับท่าจับปีมองประมวยประระหดดำมองประเปิลกันละยมไออังคุยตัวตัวตูสับบอกบอกบางคลาเฮยจับปีมองดับปีดับพรำเนี่ยตีเตอร์ยมยำใบไข่ตรองรุ่ยยมหนึ่งไอเมียนเปลนี่ยีคลาถ้าจับปีมองพรำกันละระหดดำมองประเปิลยกเป็นจังบาสันเจียยมอันนี้การไล่ยมหนึ่งไอเนี่ยยีจมูกหนึ่งบองปอดบานไอหนึ่งคอลมาบานสู่สกตุกในเลยบานมาโดยซาแต่ผู้ชมมีการงี้ดำไปจนจำชีวิตจนจำโกนบัดนี่ตัวละเงี้ยละงะนั่งสกีจังชมมันอายบ้าตัวสับบองบานแต่ก็เตะให้รอนมิสเซนเจอร์ชาบที่สมเลงมากระดุกนี่จุงกาเตอร์บานตอบจุงกาเตอร์เหมือนบานตอบสมิตาคันเตยบัดอภัยโตพองปรุธารบลนะจังไปแต่บองแต่ทีนโจของกรุบจังจัดมวยอัดจังโจของกรุบเตะโรธาระบล
ខ្លាចមិនបានលេងជាមួយបងបងទៅក៏ថាបងចិត្តអាក្រក់អីមិននិយាយលេងជាមួយអីចេះចោះតែដោយចិត្តរាប់អានគឺទុកនៅចោះថ្ងៃណាម៉ោងណាដែលបានទំនេរគឺម៉ោងនោះហើយដែលបាននិយាយលេងបាទមិនហ៊ាននិយាយទេនៅខ្មែរបាទអរគុណច្រើនបងពួកឯងទេដែលវេទនាជាងចោះនរកទៅទៀតប្រទេសគេមានសន្តិភាពមកចង់បង្កសង្គ្រាមឲ្យគេផ្ដាច់ជំនួយយើងដឹងហើយស្រាប់ហើយថាការរកការផ្ដាច់ជំនួយវាពិបាកមានផលប៉ះពាល់ក៏ប៉ុន្តែជំរឹះតែមួយគត់បើសិនជាហ៊ុនសែនវិលត្រឡប់ទៅរកប្រជាធិបតេយ្យវិលទៅរកយុត្តិធម៌សង្គមមួយដែលដឹកនាំដោយផ្ដល់សិទ្ធិសេរីភាពនិងយុត្តិធម៌ជូនដល់កូនខ្មែរបាទរៀបចំការបោះឆ្នោតសាជាថ្មីដោយមានគណៈបកសង្គ្រោះជាតិដោយមានពាក្យថាលទ្ធិប្រជាធិបតេយ្យសេរីពហុបកដោយមានពាក្យថាយុត្តិធម៌និងក្រិតក្រមតាមច្បាប់ការរៀបចំបោះឆ្នោតពេលនោះពួកខ្ញុំនឹងជឿជាក់ថាសន្តិភាពមានពិតមែនចប់មករបបលោកហ៊ុនសែនសម្លាប់មនុស្សតាំងតែពីឆ្នាំបាទមុនពីឆ្នាំ93កុំនិយាយ93បាទហើយក៏អាចនឹងថាពីមុនមកក៏លុបទៅខ្លះទៅយើងនិយាយត្រឹមតែពី93មកបានហើយហ៊ុនសែនសម្លាប់ខ្មែររហូតហ៊ុនសែនសម្លាប់អ្នកស្នេហាជាតិចាប់អ្នកស្នេហាជាតិដាក់គុករហូតតើឲ្យពួកខ្ញុំគិតថាសន្តិភាពដូចជាលោកគិតមិនកើតលោកគិតណាលោកឈ្មោះអីដែរបាទសូមអានបន្តិចទៀតបាទទៅបាត់ហើយដល់ណាយពិតមែនហើយបងប្រុសនៅស្រុកខ្មែរហាត្រង់ណាស្លាក់ត្រង់នោះបាទក្មេងកងវាលកោបាទអរគុណច្រើនកៅខ្មែរអើយខ្មែរតើអ្នកណាជាអ្នករក្សាប្រទេសខ្មែរខ្ញុំកើតមកឃើញតែប្រទេសខ្មែរខូចខាតហើយប្រជាជនរងទឹកភ្នែកទូលនឹងរែកទឹកភ្នែកហូគ្មានឈប់រហូតដល់មកដល់ថ្ងៃនេះទៀតមានតែឈ្លោះនឹងមានតែឈ្មោះអ្នកដឹកនាំមានតែអ្នកដឹកនាំចោលម្សៀតប្រទេសខ្មែរកម្មតែតូចបាទកម្មតែតូចចង្អៀតណាចង់ចង់អីគេចង់អចង់អៀតមែនមកអានអត់អស់ទេបាទចង់អៀតធ្វើឲ្យប្រជាជនខ្មែរឃ្លាតមកពីអ្នកដឹកនាំចោលម្សៀតនឹងហើយបាទត្រឹមត្រូវណាបងកៅភិនបាទពិតជាត្រឹមត្រូវណាបងយួនចិនគេបង្រៀនប្រជាពលរដ្ឋគេអំពីប្រវត្តិសាស្ត្រព្រំដែនដើម្បីគេការពារប្រទេសគេតែគេខ្មែរយើងអត់ទេត្រឹមត្រូវណាបងពួកឯងអូសារោមបាទសារោមបាទសារោមបាទពិតជាឆ្កែចោលម្សៀតមែនសារោមបាទមិនហ៊ាននិយាយទេនៅខ្មែរត្រូវបងបងនៅណាបាទស្រីដាសុំទោសផងបាទធ្វើការអីបងបងជាងដៃជាងដំបូលនិយាយត្រូវណាស់បងអរគុណច្រើនណាស់ណាសួស្ដីបងអូនសំឡាញ់ហូបបាយហើយនៅបាទរួចហើយបន្តិចហើយបងស្រីម្រះប្រើបាទអានឹងវាឆ្កែត្រពងបងអរគុណច្រើនបងអូនប្រុសសំណប់ចិត្តបងបងនិយាយល្អណាស់បាទអរគុណច្រើនបាទភាសាអង់គ្លេសទៀតហើយដុនតារាបាទខ្ញុំអត់អានអង់គ្លេសដាច់ទេណាបាទសំទោសផងនៅរាល់ការសរសេរជាភាសាអង់គ្លេសគឺខ្ញុំអានអត់ដាច់ទេអាយក៏យ៉ាងហាក់នងគឺកៅឆៅសាក់សាក់បាទអរគុណច្រើនវីរីកូនបាទអ
អកូនច្រើន very good បាទ very good អានបានបាទហើយជ្រើសជាងនេះទៀតគឺអានមិនបានទេណាហើយលើខ្មែរយើងទាំងអស់គ្នាយើងឃើញការសម្លាប់នៅក្នុងស្រុកខ្មែរយើងគឺសេរីមែនតែនតែម្ដងសេរីមែនតែនសេរីដល់ថ្នាក់ការបាញ់បោះប្រើអាវុធសម្លាប់រាជរបស់ខ្លួនយ៉ាងដូចឆ្កែដូចឆ្មាសំបីតែឆ្កែបងប្អូនឃើញហើយលើបាទមានតែប្រទេសយួននិងប្រទេសខ្មែរមួយទេដែលសម្លាប់សត្វឆ្កែយកហ្គាសកំភ្លើងហ្គាសក្បាលហ្គាសទៅរោលឆ្កែទាំងរស់ផ្លះបោកស្បែកឆ្កែទាំងរស់តែសម្រាប់ស្រុកគេដូចជារូបពួកខ្ញុំអញ្ចឹងគឺស្រឡាញ់ឆ្កែណាស្រឡាញ់សត្វណាបាទនេះបងប្អូនឃើញហើយមើលណាយើងបាយអញ្ចឹងវាដេកធ្វើមិនដឹងអត់មានតែទៀមទាស៊ីឆ្អឹងអត់មានតែទៀមទាស៊ីសាច់អត់មានតែលឹតចានលឹតឆ្នាំងអត់ទេបាទដេករោសិតចាហាល់ដេកសិតជើងនេះរោសិតភួយរោសិតមុងបាទឡើងអង្គុយលើនឹងនេះនឹងនេះមួយបាទក៏ឡើងអង្គុយដែរណាហៅឡើងអង្គុយលើនឹងឡើងអង្គុយលើនឹងនេះឆ្កែស្រុកគេទោះបីជាឆ្កែក៏ដោយក៏មានតម្លៃទោះបីកើតទៅជាឆ្កែក៏មានតម្លៃមានជីវិតយើងត្រូវតែផ្ដល់ជីវិតឲ្យសត្វលោកមានសេរីភាពមានសិទ្ធិក្នុងការរស់នៅសូម្បីតែខ្ញុំក៏ខ្ញុំផ្ដល់សិទ្ធិឲ្យឆ្កែរស់នៅក្នុងសង្គមរបស់យើងដែរខ្ញុំតែងតែស្រឡាញ់និងកោតសរសើរវាដែរមិនមែនដូចសម័យដែលចូលសម័យហ៊ុនសែនទេបាទជម្រាបសួរបងជាតិបាទអរគុណច្រើនជម្រាបសួរអាយកាយ៉ាងហាក់នងគឺកៅបាទខានជួបគ្នាយូរខាននិយាយគ្នាលេងយូរហើយយើងហើយក៏សុខស្រីផងបុផាកូនខ្មែរបាទរីករាយពេលព្រឹកបាទបានចូលរួមដែរក៏សូមជម្រាបសួរទាំងអស់គ្នាផងបាទអញ្ចឹងហ៊ុនសែនអន់ជាងឆ្កែទៀតបងប្អូនអត់ចេះស្រឡាញ់ខ្មែរអត់ចេះស្រឡាញ់ម្ចាស់ទេពួកយើងជាម្ចាស់ហ៊ុនសែនហ្នឹងបងប្អូនកុំច្រឡំថាយើងលំដាប់ជាប់លេខ1ហើយលំដាប់ជាប់លេខ1អោះសម្លាប់បាទសំទោសសំទោសសម្លាប់ជាប់លេខ1ហើយបាទត្រឹមត្រូវណាបងសួស្ដីសូមមេត្តាគ្រប់គ្រងបងអូនហោះខ្ញុំសូមគ្រប់គ្រងបងអូនបាននិយាយបានត្រឹមត្រូវល្អណាស់បាទលក្ខនឹងលក្ខបាទអរគុណច្រើនបងហ្នឹងហើយយើងនិយាយគឺដើម្បីតែជាតិរបស់យើងយើងនិយាយគឺដើម្បីសង្គមរបស់យើងខ្ញុំខ្លាចស្លាប់តែទៅបងប្អូនមិនមែនខ្ញុំមិនខ្លាចស្លាប់ទេខ្ញុំខ្លាចស្លាប់ចោលកូនខ្ញុំតែខ្ញុំខ្លាចបាត់បង់ជាតិខ្ញុំច្រើនជាងខ្ញុំខ្លាចបាត់បង់ជាតិរបស់ខ្ញុំច្រើនជាងអញ្ចឹងហើយខ្ញុំត្រូវតែមើលថែជាតិរបស់ខ្ញុំចចកប្រៃឆ្លងដែនហើយនឹងហើយឆ្កែអាអាចយ៉ាក្មេងក្លឹបបាទបងប្អូនឃើញហើយមួយឈ្មោះបាទហើយអស់និយាយហើយបាទក្មេងក្លឹបសម័យដែលចូលមានតែក្មេងចូលក្លឹបចូលបាជក់អាភៀនកញ្ឆាបាទមានតែប៉ុណ្្នឹងនឹងសម័យដែលចូលអូនចចកប្រៃគឺជាបុរសម្នាក់ដ៏ក្លាហានអង់អាចដែលសុជាតិស្រឡាញ់ដូចបងបង្កើតសូមប្រាប់ក្មេងក្លឹបឯងណាក្មេងក្លឹបបាទបងសំណប់ចិត្តបោះបងជាតិគឺចចកប្រៃតារាយុនិងកូនខ្មែរយើងដតៃទៀតជាច្រើនដែលតែងតែនៅក្នុងបេះដូងសុជាតិរហូតមិនមែនថោកដូចកំពូចពួកអាក្មេងក្លឹបឯងទេក្មេងក្លឹបណានៅរកការខមមិនរបស់សុជាតិឡាយរាប់ខេមកហើយឃើញមានតែ2អ្នក3អ្នកចឹងឯងដែលចេញមកចរិតជីឆ្កែត្រោពងអាខ្វាក់ផុតពីនឹងការខមមិនរបស់គេគឺល្អល្អជូនពរសុស្ដីមតិយោបល់ដែលប្រោះប្រងឲ្យគ្នាទៅវិញទៅមកមិនមែនលេរឆានដូចជាបងអូនក្មេងក្លឹបទេបងអូនបងសុំនិយាយថាបងអូនមិនមែនជាកូនខ្មែរឈាមខ្មែរទេអានេះចង់លេងជាមួយចចកហើយ
ដាក់ទៅបងចចោនឹងហើយបងតារាយុក៏នៅក្នុងនេះដែរបាទអញ្ចឹងគ្នាយើងនៅក្នុងនេះច្រើនណាហើយរាល់ការ live របស់សជាតិសជាតិតែងតែតាមដាននៅមើល comment មានតិចណាសម្រាប់អ្នកដែលចេញមកវាយបហាផុតប៉ុណ្ណឹងសុទ្ធតែកូនខ្មែរដែលមានឧត្តមគតិនឹងចិត្តបេះដូងឈាមតែមួយជាមួយនឹងសុជាតិបាទសុជាតិគ្មានអ្វីអស្ចារ្យទេក៏ប៉ុន្តែបងប្អូននៅតែស្រឡាញ់ចេញមកខុសគេហ្មងអាក្មេងក្លឹបហើយអឺសៃហ៊ីមបាទមើលយ៉ាប់ណាស់ហើយមេដឹកនាំយើងគាត់យកមនុស្សឆ្លាតឆ្លាតដែលមានវ័យឆ្លាតដូចជាបងក្មេងក្លឹបដូចជាអ្នកនាងមីកៅពេជ្រកណ្ដាលងងលងងដូចពួកយើងមិនអាចចូលជាមួយគណៈបកប្រជាជនបានទេបាទលងងលងងដូចពួកយើងមិនអាចចូលរួមជាមួយនឹងគណៈបកប្រជាជនបានទេគណៈបកប្រជាជនមានតែធនធានមនុស្សបាទធនធានមនុស្សដូចបងអូនអញ្ចឹងឃើញទេធនធានមនុស្សដូចមីងកែពេជ្រចិន្តាអញ្ចឹងធនធានមនុស្សដូចលោកកុយលោកក្រឹមអញ្ចឹងហ្នឹងហើយបំផ្លាញជាតិណាល្អណាស់ហ្នឹងហើយលេងឲ្យចាត់ការបងអូនបញ្ញាក៏មើលផងមើលការខមមិនរបស់ក្មេងក្លឹបផងណាបងអូនហើយតារាយុបាទបានចូលខមមិនហើយអាក្មេងក្លឹបអាក្តឹបមនុស្សអូខេបាទលេងតែពាក្យអញ្ចឹងបានណាអូនកុំលេងពាក្យជេរម្រាយវាបងជាតិសុំចិត្តទាំងអស់គ្នាកុំលេងពាក្យជេរម្រាយវាសោះយើងសំពងក្បាលវាតែប៉ុណ្្នឹងបានហើយត្រឹមតែពួកអាក្តឹបមនុស្សពួកអាឆ្កែបំរើយួនពួកអាលុឧត្តមគតិខ្លួនឲ្យយួនប្រើសម្រាប់ពួកយើងវិញស៊ូស្លាប់ដើម្បីជាតិខ្មែរមិនធ្វើឆ្កែដើម្បីបំរើយួនមិនលុឧត្តមគតិខ្លួនឲ្យយួនប្រើណាស៊ូស្លាប់ដើម្បីជាតិខ្មែរមួយទៀតស៊ូស្លាប់ជាខ្មោចស៊ូស្លាប់ខ្លាយជាខ្មោចបំរើជាតិខ្មែរមិនធ្វើឆ្កែបំរើយួនណានេះគឺជាពាក្យរបស់បងជាតិដែលតែងតែយកទុកនៅក្នុងបេះដូងរហូតខ្មែរស្រឡាញ់ខ្មែរខ្មែរមិនយកណាខ្វែនខ្មែរមិនយកខ្មែរណាជាសត្រូវទេតែបើខ្មែរចូលដៃជាមួយសត្រូវខ្មែរនោះក៏ជាសត្រូវរបស់យើងដែរខ្មែរណាលក់ជាតិខ្មែរនោះគឺជាជនក្បត់ជាតិដែរខ្មែរណាបំផ្លាញជាតិខ្មែរនោះគឺជាសត្រូវរបស់យើងអញ្ចឹងចាំទុកមិនយកខ្មែរណាជាសត្រូវលុះត្រាតែខ្មែរល្អដូចបងប្អូនល្អខ្ញុំអត់យកខ្មែរជាសត្រូវទេអត់យកបងប្អូនជាសត្រូវទេខ្មែរដូចលោកសំរងស៊ីខ្មែរល្អលោកប្រធានដឹកនាំពួកយើងតរោនាវាប្រជាធិបតេយ្យខ្មែរល្អខ្ញុំគ្រប់គ្រងខ្ញុំចូលចិត្តខ្ញុំបោះឆ្នោតជូនហើយបើខ្មែរលក់ជាតិក្បត់ជាតិដូចជាហ៊ុនសែនខ្ញុំអត់បោះឆ្នោតជូនទេបាទស្អប់សួរពូជបាទស្អប់សួរពូជបងជាងឡានចូលមកហើយបាទសុខសប្បាយសុខសប្បាយបងជាតិបាទសុខសប្បាយសុខទុក្ខធម្មតានិយាយបានល្អបងបាទអរគុណច្រើនស្នាស្រឡាញ់បាទសុខឃីមដិនបាទបានចូលរួមដែរសុស្ដីអ្នកបងប្រាប់គេទៅថាខ្មែរជាម្ចាស់ប្រទេសយួនវាគឺជាចៅបាទត្រូវណាបងអូនយួនវាគឺជាចៅធនធានមនុស្ស CPP ដូចអាចៅតូចអាឡាត្បូងចប់ដល់ត្បូងចប់ផងមិនត្បូងខ្មុំទេបងដាក់ត្បូងចប់ទៅគេយល់ហើយបេះដូងខ្មែរអង្គរមិនអាចច្របល់ចូលជាមួយពួកហូជីមិញបានទេដូច្នេះហើយពេជ្រចិន្តាវាមិនមែនបេះដូងខ្មែរអង្គរទេត្រឹមត្រូវណាបងបើវាចង់អស់ហើយឲ្យវាចូលមកបងតាមតែវាទៅណាបងប្រុសសំណប់ចិត្តសំខាន់គឺយើងគិតគូររកវិធីសាស្ត្រទប់ទល់ជាមួយនឹងរបបផ្ដាច់ការទម្លាក់អាខ្វាក់ហ៊ុនសែនចេញឲ្យបានពួកវាគ្រាន់តែជាសំលេងខ្យល់ទេបើសិនជាយើងទម្លាក់អាខ្វាក់បានហើយគឺគ្រប់យ៉ាងយើងអាចវល់រុកល្អបានពួកវាគ្រាន់តែឆ្អល់នឹងម្រាមដៃក៏ពួកវាស្លាប់ដែរមិនបាញ់និយាយច្រើនអ្នកហ៊ុនសែនបងប្អូនអើយឃើញហ៊ុនសែននេះយកតែម្រាមដៃចង្អល់ហ៊ុនសែនក៏ហ៊ុនសែនខ្លាចហ៊ុនសែនបះជើងបាត់ហើយភ័យស្លោឈាម
ឡាសាប្រទេសយើងប្រលឹងយើងប្រទេសយើងជីវិតយើងណាបងសុជាតិត្រឹមត្រូវណាបងអូនឡាសានេះគឺជាពាក្យដ៏ល្អរបស់បងអូនការខមមិនរបស់បងប្អូនខ្ញុំខមមិនល្អល្អច្រើនសុជាតិនឹងជូនពរឲ្យបងប្អូនជួបតែសំណាងល្អទាំងអស់គ្នាសូមឲ្យឈ្នះមារសត្រូវសូមឲ្យសត្រូវមកពីចិត្តឲ្យរលាយមកពីឆ្ងាយឲ្យរលាយបាទឲ្យវារលាយអស់បាទកុំឲ្យវានៅឈ្លានពានទឹកដីយើងបាទចឹងឃើញហើយការខមមិនមានតែមួយពីរនឹងឯងដែលខមមិនដេរេឆានអញ្ចឹងពួកអក្បត់ទៀតវាមានមិនច្រើនទេបងប្អូនដកក្បាលអាសែងចេញមួយពួកអានឹងស្រួលទេចាំសម្លេះវាតាមក្រោយអាណាកែកាត់ទុកបាទអាណាកែកាត់ទុកអាណាកែមិនកាត់ដូចជាពួកអាក្មេងក្លឹបបាទពួកជាអាស្អីគេមិញហ្នឹងបាទអានឹងគឺមកកុំទុកវាបាទខ្ញុំបានសំណាងល្អបានកើតជាកូនខ្មែរតែសំណាងអាក្រក់ជួបមេដឹកនាំក្បត់ជាតិត្រឹមត្រូវណាបងអូនសប្បាយចិត្តនឹងបានកើតជាខ្មែរតែមិនគួរណាមានសំណាងអាក្រក់មានមេដឹកនាំបាទអាឆ្កែហ៊ុនសែនដែលក្បត់ជាតិបំផ្លាញជាតិឯងបាទមកមួយទៀតហើយរាសាលីអាគុកបាទអូខេ thank you បាទអរគុណច្រើនអាគុកអឺគុកគឺសម្រាប់ដាក់មនុស្សមិនមែនដាក់ឆ្កែទេខ្ញុំជាមនុស្សខ្ញុំធ្វើខុសខ្ញុំចូលគុកទៅតែបើខ្ញុំធ្វើត្រូវខ្ញុំមានទៅខ្លាចអីនឹងចុកគុករត់ឆ្កែខ្ញុំទៅលួចឆក់ប្លន់អ្នកណាខ្ញុំទៅសម្លាប់អ្នកណាកន្លែងណាដែលថាខ្ញុំចុកគុកអរគុណច្រើននៅការខមមិនពាក្យថាអាគុកអាចជួយម្រាយហ៊ុនសែនវាមិនយូរទេបងដាក់ទៅបងហាមក៏ហាមមិនជាប់តែមកទៅបាទហាមមកហាមមកជាប់ហាមតែបងកុំដាក់ពាក្យអញ្ចឹងចឹងអីអូនអត់ជាប់ជាប់អីបើវាលេងមកសិតអាគុកអញ្ចឹងអាយនឹងគុកអូអូខេបាទអរគុណហើយគុកសម្រាប់ដាក់ហ៊ុនសែនត្រឹមត្រូវណាបងអូនគុកសម្រាប់ដាក់ហ៊ុនសែនថ្ងៃនឹងគុកអូអញ្ចឹងវាស្រីទេអីបងអូវាស្រីលុតវាទៅថ្ងៃក៏បានអីក៏បានហាមល្មិចទេអើយអូកូនខ្មែរអើយក្រោកឡើងឈឺចាប់ទេបងប្អូនដែលឃើញគេជិះជាន់ឃើញគេកាប់សម្លាប់ទន្ទ្រានខ្មែរយើងចឹងឈឺណាស់បងហើយខ្លាំងចឹងមកស្រុកខ្មែរមកអាថោកវ៉ាវវ៉ាវស្រុកខ្មែរអញគង់តែទៅទេបងប្អូនបងគង់តែទៅថ្ងៃណាមួយមិនខានបងទៅស្វាគមន៍មកផងលឺទេបងជាទៅណាការស្វាគមន៍មកទៀតផងអាសាសួស្តីបងអូនសំណប់អូនសំណប់ចិត្តនៅតែរឹងមាំបាទអាខោនរបស់បងអូនឈ្មោះពិរោះបាទដូចជាចិត្តរបស់បងអូនយ៉ាងក្រអូបដូចចិត្តរបស់បងអូនដូចឧត្តមគតិរបស់បងអូនចឹងឈ្មោះកពិរោះមានន័យឧត្តមគតិក៏ល្អចិត្តក៏អង្អាចក្លាហានបាទនឹងមិនសមជាបងប្រុសបងជាតិបងជាតិហូបបាយនៅបានមួយម៉ាត់ពីរម៉ាត់មិញអូនទៅបាយឆៅទៅកូនក្តៅក្តៅបាយសាក់ថ្មីទៅគេចិននោះគេហូបទៅបងជាតិខ្ជិលទៅចាំក្រោយគេទៅកាប់កាប់អីកាប់អីអើយគេបានន័យថាមិនទេកាប់អីអើយគេណាបងបើពិសិដ្ឋបាទទៅឲ្យពួកឯងសំឡាប់មែនមីថោកល្អណាស់បងអូនទៅតែឈួតរងងាប់ទៅតាមវាបើឯងខ្លាំងឯងមកថៃមកឯងមកថៃមកណាត់ជួបមកជួបបងជាតិជួបត្រឹមតែចောက်ព្រៃបាទហ្នឹង
មិនជឿជួបបងជាទេជួបត្រឹមប្អូនបានហើយឆ្លងកាត់ប្អូនហើយឆ្លងសាក់សពប្អូនបានហើយចាំមកឆ្លងសាក់សពបងជាតិមកមកអញស្វាគមន៍អូខេហ្នឹងហើយសំបីតែ account ក៏មិនហ៊ានដាក់មុខផងអាអាចមែនទេប្អូនបាទ account ក៏មិនហ៊ានដាក់មុខផងអាអាចងប់ហើយអាអើយលាក់មុខដូចឆ្កែអ្ហ៎គេស៊ីអញ្ចឹងមកតដអួតស្អាបាទសំអាតមួយទៀតគ្មានអ្នកណាថោកជាងសម្ដេចទេអូកូនច្រើនឡាសាអាចឈួតបាទអូទៅខ្ញុំឈួតហើយអាចឈួតក៏ឈួតទៅអញទៅរលដងបើទៅរលដងមិនក៏ឯងមិនមកជួបអញហើយមិនមកជួបប្អូនចចតែណាត់ជួបគ្នាមើលអាថោកថោកដូចមេហើយអាខ្វាក់អញ្ចឹងអាថោកទៀតចុយមកអាថោកចេះអញឈួតអញមិនមែនលក់ទឹកដីលក់ជាតិទេអូជួយបន្ថែមមកផងបងនិយាយច្រើនពេកទៅចង់ស្គាំងជួយរកពាក្យណាល្អល្អបងផងអូនឯងបោះប្រយងមកណាបងទៅជេរច្រើនពេកទៅចង់គាំងសួស្តីបងជាតិអរគុណច្រើនអហាក់កាន់សំដៃអូឈ្មោះលោឯណាហាក់កាន់សំដៃនោះពូអាត្រូពងហ៊ុនសែនសុទ្ធតែឆ្កែយួនអរគុណច្រើនបងអូនឃើញគេឃើញទេក្មេងអវិជ្ជាដោយសារមេដឹកនាំបាទត្រឹមត្រូវណាបងមិនបង្រៀនឲ្យកូនខ្មែរអំពីប្រវត្តិសាស្ត្ររបស់ប្រទេសដែនដីរបស់ខ្លួនដឹងហើយបងចេញមកគឺអញ្ចឹងឯងអន្តពាលក្មេងអន្តពាលមែនតើតាមតាណើវាចុះហ៊ុនតែវាហ៊ានដេញយូនណាអូនវាមិនហ៊ានដេញយូនទេបើស្អីបើវាបានប្រពន្ធយួនបើដូចដេញទៅដេញទាំងប្រពន្ធវាទៀតឯប៊ុនរ៉ានីយួនហ៊ានទៅបើដៃទៅដេញបងប្អូនកូនចៅប៊ុនរ៉ានីទៅអស់លីងប៊ុនរ៉ានីក៏វាទៅដែរណាអូនឯងរកកណាប់អាលបែងសែនទុច្ចរិតកប៉ាមួយមកនឹងថងទៅណាយនោះឲ្យម៉ែជួយរកលបែងសែនទុច្ចរិតណាថងក្ហមលបែងសែនទុច្ចរិតហើយនឹងលបែងសែនដេតឆានលបិចសែនទុច្ចរិតសូមសុខណាប់នឹងឲ្យបងប្អូនស្ដាប់តិចអើយម៉ាក់រោអើយអញទៅជួបអញទៅជួបធ្វើអីមនុស្សសម្រាមដូចឯងអូអបាអើយវាមិនអាចទេអាចពួកឯងស្អីគេអាសម្រាមអញសម្រាមគេសរសើរគ្រប់គ្នាឃើញហើយហើយយើងវាអត់សម្រាមទេគេជេរម៉ែគ្រប់គ្នាណោះអញមូឃើញអត់សម្រាប់ចចចាំជានិចមុខអញ្ចឹងអើយចង់មកជួបអញសតអញសម្រាមលបែងសែនដេរឆានមកនឹងមួយសិនមកអញ្ចឹងខ្មែរអើយឈប់ល្ងងលងក្នុងអន្តៈលបិចយួនអាយ៉ងអង្គ្រាមក្រោយខ្នងលួងលោមនៅមុខតំគ្នាបញ្ចុកអង្គរសរងខ្មែរក្រៅខ្មែរក្នុងថែមឲ្យដុល្លារមុនពេលបោះឆ្នោតរិះចាយដុល្លារបោះហើយកាលណាឈឺផ្សារាល់ឆ្នាំខ្មែរអើយត្រូវចាំបណ្ដាំកែមលីកុំទៅបោះអីបើគ្មានសង្គ្រោះជាតិខ្មែរអើយកុំឆ្លៀតបោះទៀតចាញ់ទៀតបោះហើយទុកខ្មែរជីឆ្កែចោលមកទៀតខ្មែរលេងជឿទៀតបាក់ខ្មែរបំរើខ្មាំងចិនយួនតតាំងឆ្លៀនពៀនទឹកដីបុរីខេមរាអង្គរខ្មែរអើយអ្នកពិតអស្ចារ្យមានក្បាច់រចនាសង្ហាមមួនត្រូវចោលចិនយួនខំហែកចែកគ្នា
វេទនាលុខសៃខ្មែរឈប់ជឿហើយមេចៅអប្រៃ2018អាចៅប្រៃតៃហោងបាទណានឹងកំណាបខ្ញុំណាបងប្អូនចិត្តបោះឆ្នោតអញ្ចឹងទៅតែងមកបត់អញ្ចឹងទៅទុកឲ្យកូនខ្មែរយើងបានស្ដាប់ឮសំឡេងខ្ញុំផងបើខ្ញុំមិនតែងទេខ្ញុំដេកមិនលក់ល្បែងសែនដេរិឆានជាង30ឆ្នាំខ្មែរទ្រមបៀមតុកខ្មែររស់ក្នុងគុកគុកអត់ចិញ្ចាំងគុកមនសការអង្ការចាត់តាំងតុកខ្មែរជាខ្មាំងខ្មែរទាំងប្រុសស្រីជាង30ឆ្នាំខ្មែរទ្រមលេងបានសែនចៅដេរិឆានចៅចាត់អប្រៃចៅចាប់ចម្រិតបិទសិទ្ធសេរីចៅប្លន់កៅអីក្បត់ឆន្ទៈរាជាង30ឆ្នាំសែនដឹកនាំស្រុកខ្មែររស់រងទុកស្រុកហិនវិនាសបាត់បងទឹកបាត់បងទឹកដីបាត់ដីជាមាសខ្មែរបាត់ពូជសាសពូជពងខ្មែរពិតឥឡូវដល់ឆ្នាំនយោបាយអស់ផ្លូវសែននាំកូនចៅភ្នាល់ដាក់ជីវិតលបែងសែនដេរិឆានសែនបានប្រព្រឹត្តជាតោអ៊ុក្រិតសែនចិត្តអេវ៉ាំងណានេះបងប្អូនហ៊ុនសែនចុះចេញភ្លាមទៅខេមរាសែនក្តៅសែននៅចាំអីសែនមេប្រតិការប្រើអញ្ញាព្រៃសែនចិត្តអប្រៃមន្ត្រីមេចៅសែនលក់ទឹកដីលក់ព្រៃឈើភ្នំលក់កោះត្រល់ធំលក់ភ្នំបូកគោសែនលក់ប្រាសាទសិលាអង្គរប្រាសាទជំហរប្រលឹងជាតិខ្មែរសែនធ្វើបាបខ្មែរស្រែកយំរាល់ថ្ងៃប្រើដៃទី3ដៃប្រឡាយខ្មែរដៃទី3ដៃសំទោសបាទដល់ណាទេមុខខំពេកបាទដៃទី3ដៃប្រឡាយខ្មែរសែនលក់បឹងបួរលក់ខ្សាច់លក់រ៉ែលក់ឲ្យថៅកែចិនយួនអុកញ៉ាហ៊ុនសែនចុះចេញភ្លាមទៅខេមរាសែនក្តៅសែននៅកាមេរ៉ាសែនក្តៅសម្រាប់បញ្ញាជ្រើសយកមេថ្មីភាក់ក្តីកាមេរ៉ាធីបមេប្រកាសប្រហារជាតិឯងបាទណាងាយឃើញទេបងប្អូនអាហ្នឹងគឺពួកយើងត្រូវតែស្ដាប់ហើយនឹងចងចាំទុកសន្តិភាពឯសពថ្ងៃឆ្នាំញៀនពេញស្រុកបាទត្រឹមត្រូវហើយចចកកូនខ្មែរឧត្តមមានជ័យបាទមែនហើយបងបាទហាក់កាន់សំដីអរគុណបានតាព្រុសនៅស្រុកគេធ្វើកញ្ចាស់គេអយយអាលេខអញសិតតែកញ្ចាស់ថោកទៀបណាអើយពួកអាលក់ជាតិពួកអាក្បត់ជាតិពួកអាបំផ្លាញជាតិពួកអាចោលដេរធីពួកអបលៈអាហ៊ុនសែនវាចិត្តអាហ៊ុនសែនវាដេរឆានអ្នកត្រពងវាក៏ដេរឆានដែរបងជាតិបាទអរគុណច្រើនបងអូនដេរឆានដូចគ្នាអាពុវានឹងអាមេនឹងអាកូនចៅវានឹងគេចេះថៃបានថ្លៃជាងគេចេះខ្មែរអឺគេចេះថៃថ្លៃជាងគេចេះយួនវើយចេះយួនចៃលុយដងអញចៃលុយបាទហើយបានថ្លៃទៀតអ្នកនៅខ្មែរអត់កញ្ចេះគេទេមែនយកខួរមកគិតអត់អរគុណច្រើនបងណាំខ្វាន់បាទ
Mi sục kha sốt đây bong nị dây bàn lòn na ở con tràn à mi sục kha bàn na sốt đây bong à con chè thay vui đặt sạch lại ôi chư bong bong mình vị chế cho mình ai nhé vị chế bong bong vị chế bong bong nữa sốt ly khi vị chế dương này on thay dương con chè thay lo đặt ta và rai nhưng vì lụt chết mai em nó cho thay mì chút mà ok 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 ăn đại tế sọ ông lên bông anh nâng chút à cho em rai ôi dồi chư nó lộp chị bám phí rùa nè con khám ai xa mai đại chô con khám ai xa mai đại chô chê bán lõn nè nị dị bàn pị rô na nọp chật bà sầy nát sầy nát